ជាទម្រង់មួយទៀតតាក់ទងជាមួយនឹងប្រភេទនៃការស្រាវជ្រាវបែបគុណភាពគ្នាយើងណាខ្ញុំហៅប្រភេទក៏សំដៅដល់តួនឹងដែរណាគ្នាយើងណាប្រភេទទម្រង់ឬពេលខ្លះខ្ញុំហៅថាជាការ design ទាំងជាមួយគ្នាទេកាលណានិយាយពីការ design design កាលណានិយាយពី design គឺប្រភេទណាមួយនឹងឯងឃើញទេទម្រង់ណាមួយនឹងឯងអាហ្នឹងណាគឺ design អញ្ចឹងទេនេះជាការស្រាវជ្រាវបែបទ្រឹស្ដីបឋមយើងហៅថា grounded theory research ឬក៏ grounded theory design អញ្ចឹងណាខ្លះក៏ហៅ study អញ្ចឹងដែរព្រោះ study ហើយនឹង research ហ្នឹងវាស្មើគ្នាទេពាក្យពីរហ្នឹងអញ្ចឹងគេធ្វើវាដើម្បីអីយើងបានឃើញប្រភេទ research ប្រមាណហើយណាប្រមាណមកហើយបរិមាណយើងមាន4ហើយគុណភាពយើងបាន4មកទៀតដែរ8ហើយប្រភេទនីមួយនីមួយត្រូវដឹងថាគេធ្វើវាដើម្បីអីពេលនោះហើយយើងនឹងយកវាទៅជួយក្នុងការកំណត់តម្រង់គឺប្រភេទហ្នឹងបើសិនជាបញ្ហាយើងស្រាវជ្រាវបែបនេះទេអាប្រភេទនេះគេដោះដើម្បីចេះវិញហុយបញ្ហាហ្នឹងវាអញ្ចឹងអាចយកប្រភេទហ្នឹងមកដោះបានអត់នេះឃើញណាយើងបន្ស៊ីគ្នាអញ្ចឹងតែប្រសិនបើយើងអត់ស្គាល់ឥឡូវយើងសម័យថាយើងអត់ស្គាល់តម្រង់ណាហើយខ្ញុំបង្រៀនគ្នាយើងឬក៏យើងទៅរៀនពីណាមិនដឹងទេកំណត់បញ្ហាស្រាវជ្រាវបានណាគេយើងកំណត់បញ្ហាស្រាវជ្រាវបានណាពួកគេនេះបញ្ហាស្រាវជ្រាវមើលឃើញមានឯកសារយោងទៀតក្មេងថ្នាក់ទី12 11 10អង់គ្លេសខ្សោយឃើញបញ្ហាខ្ញុំអញធ្វើមិនខ្ចីឃើញអត់នៅពេលណាដែលយើងអត់ស្គាល់ប្រភេទនៃកិច្ចការស្រាវជ្រាវទោះបីយើងទៅរកបញ្ហាស្រាវជ្រាវបានក៏ដោយបំសម័យចុះសម័យឡើងខ្ញុំភ្នាល់ដាក់ជីវិតតម្រង់ស្រាវជ្រាវមួយដែលយើងនឹងធ្វើនៅពេលដែលយើងចេះ research តិចតួចហើយថែមទាំងមិនស្គាល់ប្រភេទនៃការស្រាវជ្រាវទៀតយើងនឹងទៅសម្ភាសន៍ហើយខ្ញុំចង់ភ្នាល់ដាក់ជីវិតពិតប្រាកដ research មកជួបខ្ញុំគឺទៅតម្រង់ព្រោះវាជាធម្មជាតិដែលតម្រូវឲ្យយើងជ្រើសរើសវាព្រោះវាមិនមានប្រើនៅស្ថិតិដែលពិបាកទេឃើញអត់សម្ភារយកលទ្ធផលសម្ភារមកវិភាកចាប់ក្រុមគំនិតហើយក៏ report ឃើញទេតែវាអត់ត្រូវវាអត់ត្រូវក្នុងការដោះបញ្ហាហ្នឹងអញ្ចឹងហើយបានថាដាច់ខាតត្រូវស្គាល់ប្រភេទនៃកិច្ចការស្រាវជ្រាវព្រោះយើងនឹងដឹងថាប្រភេទនីមួយៗយកទៅជួយកែបញ្ហាបានដោយរបៀបណាឃើញអត់អញ្ចឹងយើងចូលមកដល់ grounded theory វាក៏ជាវិធីដោះបញ្ហាមួយដែរក៏ប៉ុន្តែគេយកវិធីដោះនោះយកមកបង្កើតទៅជាទ្រឹស្ដីដំបូងឬក៏យើងហៅថាទ្រឹស្ដីបឋមឃើញទេឬក៏យើងហៅជាទូទៅនៅក្នុងកិច្ចការស្រាវជ្រាវបែបបរិមាណយើងហៅវាថាក្របខណ្ឌគំនិតក្របខណ្ឌគំនិតក៏ដោយទ្រឹស្ដីបឋមក៏ដោយវាជាបង្គំទំនាក់ទំនងដែលបង្ហាញពីហេតុហើយនិងផលខ្ញុំនិយាយបែបនេះគ្នាយើងក៏ស្ដាប់មិនទាន់យល់ដែរមិនទាន់ទៅដល់ចំណុចហ្នឹងដែរតែឲ្យស្គាល់បន្តិចចាំទៅដល់ចំណុចបេះដូងរបស់វាស្នូលរបស់វាអញ្ចឹងគេសម្ភារដូចគ្នាពីព្រោះការស្រាវជ្រាវបែបគុណភាពគឺសម្ភារហ្នឹងឯង
សម្ភារដូចគ្នាសម្ភារដូចគ្នាសម្ភារដូចគ្នាក៏ប៉ុន្តែគំនងចុងក្រោយគឺសាងឲ្យចេញជាក្របខ័ណ្ឌគំនិតពោលគឺបង្គុំទំនាក់ទំនងរវាងហេតុនិងផលចឹងមានន័យថាម៉េចមានន័យថាលទ្ធផលស្រាវជ្រាវដែលចេញអំពីប្រភេទនៃការស្រាវជ្រាវមួយនេះវាជា relationship model វាជាបង្គុំទំនាក់ទំនងរវាងគុណលក្ខណៈខ្ញុំមិនហៅតែអថេព្រោះនៅក្នុងការស្រាវជ្រាវបែបគុណភាពយើងមិនប្រើពាក្យអថេទេអថេយើងប្រើវានៅក្នុងការស្រាវជ្រាវបែបបរិបាណជាពិសេសទំនាក់ទំនងអថេតាពិសោធន៍ហើយនឹងប្រៀបធៀបអតិពលឃើញទេអញ្ចឹងយើងកុំហៅអថេយើងហៅត្រឹមគុណលក្ខណៈបានហើយអញ្ចឹងលទ្ធផលចុងក្រោយដែលចេញអំពី grounded theory ជាបង្គុំទំនាក់ទំនងរវាងគុណលក្ខណៈឃើញទេអញ្ចឹងមុននឹងយើងមកយល់ថាអីស្អីគេជាបង្គុំទំនាក់ទំនងរវាងគុណលក្ខណៈស្អីគេជាទ្រឹស្ដីបឋមតលតែយើងមកយល់អំពីស្អីជាទ្រឹស្ដីសិននេះខ្ញុំសន្យាគ្នាយើងថាខ្ញុំនឹងបញ្យល់ពីទ្រឹស្ដីស្អីជាទ្រឹស្ដីឃើញទេស្អីយើងនឹកឃើញនោះគ្នាយើងនឹកឃើញនោះនឹកឃើញថាខ្ញុំសន្យាហ្នឹងនោះអូខេអឺខ្ញុំបានប្រាប់គ្នាយើងថាទ្រឹស្ដីដែលយើងនិយាយដល់នេះមិនមែនជាទ្រឹស្ដីនៅក្នុងផ្នែកវិទ្យាសាស្ត្រឬក៏គណិតវិទ្យាឬក៏អីទេណាទ្រឹស្ដីដែលយើងនិយាយនេះគឺទ្រឹស្ដីដែលមានលក្ខណៈពាក់ព័ន្ធជាមួយមនុស្សពាក់ព័ន្ធជាមួយនឹងចិត្តវិទ្យាកាលណាយើងនិយាយអំពីចិត្តវិទ្យាវាមានទាំងមនុស្សហើយនឹងសង្គមមនុស្សគឺបរិបទហ្នឹងឯងណាអញ្ចឹងទេខ្ញុំលើកទ្រឹស្ដីមួយណាលើកទ្រឹស្ដីមួយទ្រឹស្ដីដែលខ្ញុំធ្វើ research ជាមួយវាយើងច្បាស់ជាមួយវាតែទ្រឹស្ដីផ្សេងក៏មានដែរវាមិនមែនថាអត់ទេតែខ្ញុំលើកទ្រឹស្ដី2មកចុះអូខេយើងមើលបន្តិចវាមានដំណើរដើមតោកអញ្ចឹងឯងបានខ្ញុំប្រាប់ថាកូនសិស្សខ្ញុំគាត់ថាគាត់ស្ដាប់លង្កេលង្ញឹកហើយតែស្ដាប់ពីមិនយល់មកយល់ពេលដែលស្ដាប់ខ្ញុំពេលនិយាយអញ្ចឹងមិនមែនថាយើងអួតឬអីណាបញ្ញាទៅទៅគ្នាយើងស្ដាប់គឺខ្ញុំអួតនឹងឯងព្រោះធម្មតាពាក្យថាអួតប៉ុន្តែសម្រាប់ខ្ញុំមិនហៅថាវាអួតទេពាក្យថាអួតគឺយើងមិនចេះហើយយើងចិត្តទៅអានឹងអួតតែបើសិនយើងចេះនឹងហើយយើងនិយាយប្រាប់គេនឹងមិនហៅថាយើងអួតពេលខ្លះបើយើងមិននិយាយសោះក៏គេមិនដឹងនេះអាគុណវិបត្តិនៅពេលដែលអ្នកចេះដឹងពិតប្រាកដហើយមិននិយាយណាចាំឲ្យតែគេមករោណាគេអត់ដឹងដល់តែគេមិនដឹងគេរត់ទៅរោថាពួកខ្លែងខ្លាយខ្លែងខ្លាយដល់តែពេលឲ្យយើងចេះតែដេកឈឺចិត្តក្រំចិត្តចុះមិនវិញមិនព្រមមករៀនជាមួយអញចេះត្រូវសោះមកពីយើងមិនហាមាត់និយាយអីបន្តិចសោះឃើញទេអូខេនេះ self determination theory ជាទ្រឹស្ដីដែលពាក់ព័ន្ធជាមួយនឹង motivation នេះ motivation គឺការជំរុញទឹកចិត្ត motivation វាមាន2ធំធំណាគ្នាយើងណាតាមពិតវាមានផ្នែកតូចៗច្រើនតែខ្ញុំប្រើតែ2ឯងដើម្បីងាយបញ្យល់មកវាស្មុគស្មាញនិង extrinsic នេះឃើញទេ
ចឹងនៅក្នុងទ្រឹស្ដី self determination theory ហ្នឹងវាមានច្រើនជាងហ្នឹងទៀតតែខ្ញុំយកអានេះមកនិយាយអធិប្បាយគ្នាយើងគឺមនុស្សដើម្បីជំរុញទឹកចិត្តឬក៏ដើម្បីឲ្យខ្លួនឯងជំរុញទឹកចិត្តខ្លួនឯងខ្លួនឯងដឹងថាខ្លួនឯងធ្វើអ្វីមួយព្រោះអីមនុស្សយើងដោយសារអាព្រោះហ្នឹងបានធ្វើរាល់ថ្ងៃហ្នឹងគ្នាយើងក៏ដោយសារអាព្រោះហ្នឹងដែលមកចូលរៀនជាមួយខ្ញុំហើយខ្ញុំក៏ដោយសារអាពីព្រោះពីព្រោះហ្នឹងក៏បានចាំដុលបរិញ្ញាយើងអញ្ចឹងអាពីព្រោះពីព្រោះហ្នឹងគេហៅថា motivation ឬក៏យើងនិយាយសាមញ្ញមួយទៀតយើងហៅថាជា reason នេះ reason នៅពីក្រោយដែលយើងធ្វើអីមួយហ្នឹងយើងហៅថា reason មិនបានមកឃើញហ៎ហើយមិនបានក៏ប្រឹងបរិញ្ញាបែរហ៎ឃើញហ៎motivation ជា reason ហើយ reason របស់យើងវាមានពីរផ្នែកធំៗទី1គឺ reason ចេញពីក្នុងខ្លួនខ្ញុំរៀនព្រោះចង់ចេះខ្ញុំរៀនព្រោះចង់ឲ្យដឹងអីថ្មីថ្មីខ្ញុំរៀនព្រោះចង់គេហៅថាឆ្លើយតបនឹងអ្វីដែលខ្ញុំចង់ចេះចង់ដឹងវាជាចរិតយើងគេតែដូចថាខ្ញុំមកមានជីករបស់ខ្ញុំផ្អាជី3ពោហើយនឹងជីពោសតបែកបែកធ្លាយនេះយើងមកឃ្លីអូខេនេះយើងនៅទេនេះយើងនៅលោកគ្រូនៅអូគ្រូនៅនៅខាងលោកបានពងស្ដាំពងស្ដាំបន្តញ៉ាំបាយលោកគ្រូនៅស្ដាប់សិនអូហូបបាយបដាទៅហូបបដាទៅមានអីអា intrinsic គឺយើងរៀនដើម្បីចង់ចេះមានន័យថាយើងប្រឹងរៀនយើងប្រឹងធ្វើអីមួយឃើញទេក៏ដោយសារដើម្បីសមត្ថភាពដើម្បីសមត្ថភាពនិយាយឲ្យខ្លីគឺដើម្បី skill development ដើម្បី mastery learning គឺរៀនអ្វីដែលថ្មីថ្មីដើម្បីអភិវឌ្ឍបំណិនអភិវឌ្ឍជំនាញអាហ្នឹងគឺ intrinsic ហើយតែបើរៀនដើម្បីអីបើសិស្សរៀនដើម្បីបានបន្ទុកដើម្បីឲ្យគ្រូសរសើរឲ្យគ្រូសាស្ត្រសរសើរទិញនាឡិកា smart watch អីឲ្យអញ្ចឹងបងប្អូនអានេះ extrinsic រៀនដើម្បីឲ្យគេសរសើររៀនដើម្បីឈ្នះអ្នកដទៃរៀនដើម្បីប្រកួតប្រជែងអានេះគឺ extrinsic ហើយនៅតាមសាលាគេមិនចង់ឲ្យវាកើតអានឹងខ្ពស់ខ្ពស់ទេមនុស្សមិនអាចកាត់ផ្ដាច់បានទេមនុស្សវានៅតែមានអញ្ចឹងឲ្យគេសរសើរនោះក៏ប៉ុន្តែគេចង់ឲ្យអានឹងវាតិចឲ្យ intrinsic ដើម្បីចង់ចេះចង់ដឹងនេះវាច្រើនយល់ទេអញ្ចឹងទេនៅក្នុងទ្រឹស្ដីនេះគេមិនមែនគ្រាន់តែបញ្ចូលថា intrinsic មានន័យថាម៉េច extrinsic មានន័យថាម៉េចហើយវាមានប្រមាណទៀតក្នុងនោះមិនមែនតែប៉ុណ្្នឹងទេណាគ្នាយើងទ្រឹស្ដីមួយមិនមែនគ្រាន់តែអធិប្បាយនិយមន័យអធិប្បាយពីប្រភេទប្រភេទដោយទ្រឹស្ដី motivation ហ្នឹងអធិប្បាយពីអីគេនេះដាក់ motivation theory ណាចំចំហ្មងឃើញអធិប្បាយថាទ្រឹស្ដីនឹងជាអវ័យមានប្រមាណប្រភេទនេះមួយតែមួយមានន័យថាម៉េចមែនទេទ្រឹស្ដីគេសរសេររាប់រយទំព័រជារួមទ្រឹស្ដីមួយគឺបង្កប់នៅហេតុយើងហៅវាថាជា factor ដែលមានឥទ្ធិពលលើ motivation ហ្នឹងខ្ញុំបើខ្ញុំប្រើសញ្ញាអីខ្ញុំប្រើសញ្ញាអត់ទ្របគ្នាសោះ motivationហើយនៅពេលដែលមាន motivation ហើយវាបានទៅជាស្អីអានេះយើងហៅថា outcome នេះ
ទ្រឹស្ដីទាំងឡាយគឺបង្កប់នៅរឿងហ្នឹងនិយាយមើលឲ្យតន់ទ្រឹស្ដីមិនមែននិយាយត្រឹមតែនិយមន័យនិយាយពីប្រភេទដែលមាននៅក្នុងរឿងហ្នឹងហើយនិយមន័យនៃប្រភេទជាស្អីមិនមែនទេដូចនេះអញ្ចឹងទ្រឹស្ដីនេះគឺគេនិយាយដល់ប្រភេទជារួមអញ្ចឹងហ្នឹងហើយគេនិយាយដល់បច្ច័យស្អីដែលរុញ motivation ពលគឺ motivation វាកើតវាអភិវឌ្ឍទៅបានវារីកលូតលាស់ទៅបានវាពឹងលើបច្ច័យស្អីខ្លះនេះជាទ្រឹស្ដីហើយនៅពេលដែលសិស្សម្នាក់ឬក៏បុគ្គលម្នាក់មាន motivation បែប extrinsic ឬ intrinsic អាចឡំចូលខុស intrinsic ឬ extrinsic នឹងហើយតើមនុស្សទទួលបានអីចេញអំពីអា motivation នឹងដោយ research គេរកឃើញថាម៉េចនៅពេលដែលគ្រូផ្ដល់ feedback សិស្សមាន intrinsic motivation នៅពេលដែលសិស្សមាន intrinsic motivation សិស្សជ្រើសរើសយកវិធីរៀនបែបស៊ីជម្រៅយកមកប្រើឬសិស្សមានការកើនឡើងនៅសមត្ថភាពគិតបែបស៊ីជម្រៅអានេះសុទ្ធតែ research ណាគ្នាយើងណាខ្ញុំនិយាយនេះគឺនិយាយតាមលទ្ធផលស្រាវជ្រាវអញ្ចឹងនៅក្នុងទ្រឹស្ដីនីមួយៗគឺគេផ្ដោតទៅលើ head ដែលធ្វើឲ្យកើតនៅគំនិតសំខាន់នៅក្នុងទ្រឹស្ដីហ្នឹងគឺការជំរុញទឹកចិត្តហើយគេក៏និយាយថាបើមាន motivation ហើយវាកើតស្អីទៀតនេះគឺ outcome របស់ motivation អានេះយើងអាចហៅថាជា factor ឬយើងហៅតាមភាសាស្ថិតិយើងហៅថា predictor ឃើញទេ predictor គឺតួព្យាករណ៍តួព្យាករណ៍គឺតួដែលចេះឥទ្ធិពលលើវាហេតួដែលចេះឥទ្ធិពលលើវាអញ្ចឹងទេមិនមែនជាការអធិប្បាយច្បោលច្បោលថាវាជាស្អីមានប្រមាណប្រភេទអីអត់ទេអញ្ចឹងត្រឡប់មកវិញនៅពេលណាដែលយើងចង់សាងក្របខណ្ឌគំនិតឬក៏ទ្រឹស្ដីបឋមចេញអំពីការស្រាវជ្រាវប្រភេទនេះការស្រាវជ្រាវប្រភេទហ្នឹងដាច់ខាតត្រូវតែចេញមកអញ្ចឹងដូចគ្នាខ្ញុំឧទាហរណ៍ហើយយើងចាប់អារម្មណ៍រឿងតសញ្ញាណវិជ្ជាជីវៈនយោសាលាមិនអញ្ចឹងណាអីគេ principal មែនទេ school principal ណាដាក់តែ principal ក៏បានដាក់នយោហ្នឹងតែមិនជា principal នេះយើង P PA PA PL នេះយើង PA លោក PL PA លោក principal identity សេកាត់កាត់ professional identity ដាក់តែ identity នេះពពុះអធិស្ឋាននៅឈ្មោះ principal និង school principal ពេលដែលយើង search ដាក់មួយឬដាក់ពីរគូតាំងពីក៏បានតែមួយក៏បានដែរបាទអះនេះឃើញទេពេលដែលយើងសាងអេសបរីពេលដែលយើងធ្វើ research បែប grounded theory តាក់ទងជាមួយនឹងអត្តសញ្ញាណវិជ្ជាជីវៈអឺឃើញនេះដល់អស់មករបស់នយោបាយពេលហ្នឹងមានន័យថាម៉េចយើងកំពុងតែសាងបង្គំតំណាក់តំណងរវាងគុណលក្ខណៈគុណលក្ខណៈណានិងគុណលក្ខណៈណាព្រោះនេះគុណលក្ខណៈមួយហើយនេះគុណលក្ខណៈមួយហើយគឺអីគេអត្តសញ្ញាណវិជ្ជាជីវៈណាចុះគុណលក្ខណៈណាមួយទៀតគុណលក្ខណៈណាមួយទៀតអត់ដឹងទេអាស្រ័យលើយើងទៅសម្ភាសពោលគឺ factor ដែលយើងសម្ភាសកំណត់ថាវាមានឥទ្ធិពលលើអត្តសញ្ញាណវិជ្ជាជីវៈរបស់នយោបាយឬអត់
ឃើញហ៎តែវាអាចច្រើនតង់អា factor ហ្នឹងអាច2 3តង់ហ្នឹងអញ្ចឹងណាអាចតែ factor អាចតែជាអីគេខ្ញុំសរសេរបែបនេះណាយើងណាខ្ញុំសរសេរឲ្យត្រូវទៅជាឲ្យត្រូវទៅជាធម្មជាតិជាតកហ្មងអាចជា contextual factor ហើយរុញមកទៀតគឺអីគេគឺ individual attribute អស់ហើយអាហ្នឹងកណាសេប៉ុណ្ណឹងអស់ហើយហ្នឹងអស់អីសរសេរនេះឃើញទេនេះជាបង្គំទំនាក់ទំនងរវាងគុណលក្ខណៈតែយើងមិនទាន់ដឹងថាអីណាគ្នាយើងណាដែលខ្ញុំដាក់ឲ្យនេះគឺនៅធំធំយើងទៅសម្ភាសបានអីក៏មិនដឹងណាទៅសម្ភាសបានអីក៏យើងមិនដឹងណាចាំខ្ញុំបញ្ចូលបន្ថែមនៅក្នុងស្លាយនេះគឺនេះឃើញទេអានេះជាអ្វីមួយដែលយើងយកមកសិក្សាណាជាអ្វីមួយដែលយើងយកមកសិក្សាគ្រូពេលដែលយើងចង់សិក្សាតកសញ្ញាវិជ្ជាជីវៈយុមិនបានយើងចង់សិក្សាចុះខិនយើងមើលឃើញតាមតយុមិនសូវមានណាមិនសូវមានអគុណលក្ខណៈហ្នឹងអតកសញ្ញាវិជ្ជាជីវៈហ្នឹងមិនសូវមានដល់មិនសូវមានយើងមិនធ្វើ research ដើម្បីលើកកម្ពស់វាមែនមែនគ្នាយើងយើងឃើញតយុរៀងផ្លឹកផ្លឹកផ្លាំងផ្លាំងយើងនិយាយលេងណាតយុគាត់មិនដឹងថាគាត់គួរធ្វើអីគួរគាត់គួរចេះអីហ្នឹងណាបានជាតយុទៅមុខមិនបានហ្នឹងណាតយុគួរចេះអីខ្លះតយុគួរធ្វើអីខ្លះពេលហ្នឹងតយុនឹងដឹងហើយមិនបាច់ថ្នាក់លើបញ្ជាដូចគ្នាដែរនៅពេលដែលគ្រូដឹងថាគ្រូគួរធ្វើអីខ្លះគ្រូគួរចេះអីខ្លះថ្នាក់លើមិនបាច់បញ្ជាទេព្រោះគេមិនមែនសំពះអង្វរគ្រូឲ្យមកបង្រៀនទេមកខែគេឲ្យជាងមកលៀនដែរតាស្មើនឹងយើងកំត្រាជាមួយរដ្ឋស៊ីប្រាក់ខែហ្នឹងហើយមុនចូលធ្វើគ្រូយើងដឹងទៀតថាគ្រូបានប្រាក់ខែប៉ុណ្ណាតែយើងនៅតែចូលធ្វើគ្រូហើយឥឡូវយើងចង់ដោះដៃយ៉ាងម៉េចឃើញទេគេមិនបានទៅមុខផ្ទះយើងយកតម្រៃបច្ច័យអ្នកគេទៅឲ្យលុតជង្គង់មុខផ្ទះយើងធ្វើអ្នកមានបុណ្យសុំវរយើងឲ្យមកធ្វើគ្រូអត់ទេយើងទៅតើទៅត្រុកទៅត្រុកទៅជន់ជើងគ្នាដាក់ពាក្យប្រឡងពេលដែលបានធ្វើគ្រូហើយយកសិស្សធ្វើចំណាប់ខ្មាំងអូយប្រាក់ខែប៉ុណ្ណឹងមិនរស់ទេប្រាក់ខែប៉ុណ្ណឹងឲ្យណាស៊ីយ៉ាងម៉េចទេឃើញទេអញ្ចឹងទេបើសិនជានាយកគ្រូស្គាល់អតកសញ្ញាណបាច់គេប្រើដឹងតាគួររៀនអីដឹងតាគួរធ្វើអីអញ្ចឹងយើងលើកកំពស់អតកសញ្ញាណបានពីតាល់តែដឹងថាតើអតកសញ្ញាណវាកាត់ឡើងដោយរបៀបណាមែនអត់មែនសុកសុកយើងទៅប្រាប់នាយកគ្រូមើលឲ្យដឹងពីអតកសញ្ញាណខ្លួនតិចមើលដឹងចេះតែដឹងអីមិនទុកវាប្រៀបបីដូចជាមាសហើយនឹងប្រាក់អញ្ចឹងណែអ្នកភូមិនេះមើលរោឲ្យបានច្រើនជាងនឹងតិចមើលរោមិនវាត្រូវពាក់ព័ន្ធវិធីរោត្រូវហេតុរោបច្ច័យរបស់វាណាយកចង់លើកកម្ពស់អតកសញ្ញាណវាតតដឹងថាអតកសញ្ញាណរបស់យុកើតនឹងកើនឡើងដោយរបៀបណាហើយដើម្បីឲ្យដឹងថាកើតនឹងកើនឡើងដោយរបៀបណាយើងធ្វើមិនតលតែយើងទៅពិនិត្យមើលចេញពីនយោនយោដែលមានអតសញ្ញាណឹងយើងមិនអាចទៅសួរអ្នកដែលអត់អតសញ្ញាណបានទេយើងទៅសួរអ្នកក្រថាលោកពូអ្នកមីងនេះលោកពូអ្នកមីងបើចង់មានធ្វើម៉េចដឹងមកពីណាដូចយើងទៅសួរនយោអំពីរឿងអតសញ្ញាណវិជ្ជាជីវៈរបស់នយោអញ្ចឹងគាត់មិនដឹងបើគាត់នយោអត់មានគុណលក្ខណៈដឹងផងគ្រូអត់មានលុយ500រៀលទេហើយយើងទៅសុំឲ្យគាត់ឲ្យយើង500រៀលមានលុយឯណាឲ្យយើង
គាត់យកលុយខ្លែងខ្លាយមកឲ្យយើងយើងអត់ដឹងចេះយកលុយខ្លែងខ្លាយយកមក present យកមកបង្ហាញគេហើយហើយអាអ្នកមកមើលលុយខ្លែងខ្លាយយើងក៏មិនស្គាល់អញ្ចឹងទេចរាចរលុយខ្លែងខ្លាយមានន័យថាម៉េចយើងមិនដឹងរឿងយើងចេះតែទៅសម្ភាសហេលោកគ្រូខំថាអានឹងកើតពីការសម្ភាសណាអូខេទៅសម្ភាសទៅសម្ភាសទៅសម្ភាសមាននយោបាយអឺលោកនាយកលោកនាយកគិតថាតសញ្ញាណរបស់លោកនាយក1 2 3 4 5 6 7នេះគិតថាវាកាត់ឡើងដោយអីខ្លះប្រហែលអីខ្លះបច្ច័យអីខ្លះគាត់ចេះឆ្លើយបិទភ្នែកឆ្លើយបិទភ្នែកឆ្លើយបិទភ្នែកឆ្លើយផ្ទះទ្រង់ឆ្លើយអីចឹងទៅយើងកត់មកឬក៏យើងរិកកອດមកអះយកមកវិភាគសម្រាមកាក់បោសុតព្រោះយើងអត់ដឹងពេលដែលយើងចង់ធ្វើ research ពាក់ព័ន្ធជាមួយនឹងរឿងអស់នេះយើងត្រូវទៅរកមនុស្សត្រូវទៅរកសំណាក់ដែលមានគុណលក្ខណៈនឹងបានយើងសម្ភាសបានអញ្ចឹងយើងទៅរកនាយកដែលមានគុណលក្ខណៈនឹងយើងពិបាករកហើយខ្ញុំទទួលស្គាល់តែយើងមិនមែនថារកមិនបានទេហើយមិនចាំបាច់ច្រើនក៏បានដែរ2 3នាក់ក៏បានដែរនាយកដែលមានគុណលក្ខណៈហ្នឹងវាតល់តែយើងយកគុណលក្ខណៈហ្នឹងទៅមានន័យថាម៉េចដំបូងយើងត្រូវបំបែកគុណលក្ខណៈហ្នឹងចេញសិនថាដូចស្រឡាញ់ជាតិអញ្ចឹងតែស្រឡាញ់ជាតិសំដៅលើអីខ្លះបើយើងបំបែកវាមិនចេញហ្នឹងយើងទៅសួរទាំងដុំទាំងដុំគេឆ្លើយមិនរួចទេគំថាឡើយគាត់មិនបានរៀនសូត្រជ្រៅជ្រះត្រឹមតែបរិញ្ញាបត្រទៅឲ្យសួរម្ដងទៀតយើងបើសួរខ្ញុំក៏ខ្ញុំឆ្លើយមិនរួចដែរអញ្ចឹងយើងត្រូវយកបំណែកតូចតូចរបស់វាដែលងាយយល់យុទ្ធសាស្ត្រពេលនោះបានគាត់ដឹងថារឿងហ្នឹងបានគាត់នេះបានឃើញមិនបានលោកគ្រូអ្នកគ្រូអានេះបើសួរគ្រូមិនបានលោកគ្រូអ្នកគ្រូបារម្ភពិសេសម្ល៉េះលោកគ្រូលោកគ្រូគិតយ៉ាងម៉េចគាត់ឆ្លើយបានព្រោះវាបំបែកទៅជាទូចទូចងាយយល់ចឹងហើយអញ្ចឹងទេយើងត្រូវបំបែកអាហ្នឹងសិនរួចហើយបានយើងទៅពិនិត្យមើលថានេះលោកគ្រូអ្នកគ្រូដែលគេល្បីគេសរសើរហើយក៏យើងស្គាល់អីខ្លះដែរថាជាគ្រូដែលមានមនសិការមានព្រលឹងវិញ្ញាណជាគ្រូជានិយុត្តមានការបដិញ្ញាចិត្តមានចំណេះដឹងឬអីផ្សេងៗណាដូចថាអញ្ចឹងមិនត្រូវការច្រើនទេតែ2 3នាក់ក៏បានដែរសម្ភាសហ្នឹងអញ្ចឹងយើងយកមកហើយយើងក៏សម្ភាសពាក់ព័ន្ធហេតុពាក់ព័ន្ធបច្ច័យដែលខ្ញុំដាក់នេះគឺដាក់អស់ហើយដាក់អស់ចង់និយាយថាតួគុណលក្ខណៈដែលអាចមានអតិពលហ្នឹងណាជាទូទៅខ្ញុំបានប្រាប់គ្នាយើងជំនុនឲ្យថាមនុស្សយើងវាមានគុណលក្ខណៈក្នុងខ្លួនច្រើនហើយគុណលក្ខណៈរបស់យើងពីមួយទៅមួយវាក៏មានឥទ្ធិពលលើគ្នាដែរជាពិសេសគឺការគិតមានឥទ្ធិពលលើអារម្មណ៍ការគិតមានឥទ្ធិពលលើការសម្ដែងចេញអាយើងដឹងហើយក្នុងខ្លួនយើងមានសមត្ថភាពពីដុំតុំតុំហ្នឹងសមត្ថភាពនីមួយទៅមួយវារុញទៅឲ្យសមត្ថភាពមួយមួយទៀតអញ្ចឹងទេ individual attribute គឺគុណលក្ខណៈផ្ទាល់ខ្លួនអញ្ចឹងគុណលក្ខណៈផ្ទាល់ខ្លួនគឺគុណលក្ខណៈដែលជារបស់យើងអាចជាសមត្ថភាពខួរក្បាលអាចជាសមត្ថភាពផ្លូវអារម្មណ៍កញ្ញត់រីឯ contextual factor ជាអ្វីដែលនាយកនឹងគាត់ interact ជាមួយអាចថាជាគ្រូអាចថាជាសិស្សអាចថាជាថ្នាក់លើរបស់នាយក contextual factor មិនអញ្ចឹងអ្វីដែលនៅជុំវិញគាត់រីឯ individual attribute គឺអ្វីដែលនៅក្នុងខ្លួនគាត់ពោលសម្ដៅដល់សមត្ថភាពបីដុំទំនប់ហ្នឹងនេះអញ្ចឹងពេលដែលយើងទៅសម្ភាសត្រូវធ្វើយ៉ាងណាកំណត់ហេតុកំណត់បច្ច័យដែលរុញឲ្យពួកគាត់កើតមាននៅអត្តសញ្ញាណវិជ្ជាជីវៈ1 2 3 4 5 6 7ចំណុចហ្នឹងអា
ចុងក្រោយយើងគូសរូបចេញមកឃើញទេយើងគូសរូបចេញមកមានអីបាក់គូសរូបហ្នឹងគាត់គូសប្រអប់ប្រអប់ប្រអប់រុញសញ្ញាមកអះរុញសញ្ញាព្រួយព្រួយព្រួយអាណាមានអត្តពលទៅណាគឺអាណាដែលវារុញទៅអាណាពេលនេះយើងបានជាក្របខណ្ឌកំណត់មួយយើងបានជាទ្រឹស្ដីបឋមមួយដែលឆ្លោះបញ្ចាំងពីហេតុពីបច្ច័យតកតងជាមួយនឹងអត្តសញ្ញាណវិជ្ជាជីវៈរបស់នយោបាយនិយាយចោលនិយាយឡើងចង់ផ្លេចពាក្យឃើញទេការស្រាវជ្រាវបែបទ្រឹស្ដីបឋមពុះពីការស្រាវជ្រាវបែបបកអនុបែបគុណភាពដតីដតីទៀតការស្រាវជ្រាវបែបគុណភាពដតីទៀតគោបំណងសិក្សាឬអធិប្បាយបាតុភូតមិនបានបោះបង់អូខេមិនបានគេហៅថាមិនបានបញ្ចូលចិត្តទៅសើចយល់ឃើញយ៉ាងណាដែរចំពោះការរៀននិងបង្រៀននៅមជ្ឈមណ្ឌលអប្រមនិវេនវត្តអប្រមស្រាវជ្រាវនិងនិវេនវត្តអានេះគឺអធិប្បាយបាតុភូតតែទ្រឹស្ដីបឋមមិនត្រឹមតែអធិប្បាយបាតុភូតទេវាថែមទាំងសាងជាក្របខណ្ឌគំនិតឬទ្រឹស្ដីដំបូងវាហៅថាទ្រឹស្ដីបឋមវាត្រៀមខ្លួនចេញពីទ្រឹស្ដីបឋមទៅតេះទៅផ្ទៀងផ្ទាត់ដោយការស្រាវជ្រាវបែបបរិមាណបតង់ទៀតតែបើសិនជាយើងធ្វើហួសទៅដល់បតង់ទៀតការស្រាវជ្រាវយើងជាការស្រាវជ្រាវបែបចម្រុះហើយយើងហៅថាមិចឃើញទេអញ្ចឹងគឺនេះជាការស្រាវជ្រាវមួយដែលមានយោបល់ខ្ញុំហ្នឹងណាការយល់ឃើញរបស់ខ្ញុំហ្នឹងណាវាមានតម្លៃជាងការស្រាវជ្រាវបែបគុណភាពប្រភេទផ្សេងៗទៀតក៏ប៉ុន្តែវាទាមទារឲ្យយើងនឹងច្បាស់ពី series ពីព្រោះយើងត្រូវយក concept ទ្រឹស្ដីយកមកជួយសាង conceptual framework ឬយើងហៅថា grounded series ប៉ុណ្្នឹងណាហើយយើងមកមើលឧទាហរណ៍លេងបន្តិចអានេះគឺពាក់ព័ន្ធជាមួយនឹង teacher student relationship ទំនាក់ទំនងរវាងគ្រូសិស្សនៅកម្រិតgraduate ហ្នឹងពួកអីគេគ្នាយើង master ហ៎ពួក master ហ៎មើល under graduate ពួកបញ្ញាបត្រហ៎វាមាន graduate post graduate ក្រោយបរិញ្ញាបត្រអញ្ចឹងអាក្រោយមកក្រោយ master post ក្រោយអញ្ចឹងអានេះប្រហែលជា master ហ៎បែបទៅមើលខ្ញុំភ្លេចដែរខ្ញុំភ្លេចសំណាក់ទៅបើយើងទៅមើលសំណាក់យើងឃើញវិញអញ្ចឹងទេពាក់ព័ន្ធជាមួយនឹងconstructivist grounded theory ពោលគឺ grounded theory ហ្នឹងឯងហើយគ្នាយើងសួរទៀតថាគ្រូចាហ្នឹងយើងធ្វើ master PhD បានអត់គ្នាយើងសួរណាគ្រូយើងធ្វើ PhD បានអត់ដូចខ្ញុំថាអញ្ចឹង PhD ក៏ធ្វើបានដែរក៏មិនដែរវាអាស្រ័យលើបាតុភូតយើងបាតុភូតយើងយកមកទូចពេកក៏វាពិបាកព្រោះអីបាតុភូតទូចពេលដែលយើងសាងជាក្របខណ្ឌគំនិតមិនតិចញោចនឹងឃើញទេហើយបើយើងធ្វើអញ្ចឹងវាតើធ្វើម៉េចមានន័យថាចម្រុះមានន័យថាបន្ទាប់ពីយើងសម្ភាសបានយើងសាកល្បងតេស្តវាដោយបរិមាណ causal ទៅណា causal inference ពាក់ព័ន្ធជាមួយនឹងសិក្សាអតិពលទៅអតិពលដែលចេញនេះបើសិនជាយើងសម្ភាសបានថាអូនេះបច្ច័យ1 2 3មានអតិពលទៅលើ print professional identity របស់នយោអាយើងយកអានឹងទៅតេស្តមើលទៅឃើញទេយកវាទៅតេស្តមើលទៅមកតនីតួលេខមក
ហើយយើងក៏ប្រើស្ថិតិទៅវិភាគទៅមើលវាព្យាករបានមែនឬអត់បើព្យាករបានមែនអញ្ចឹងចម្លើយ research ពីរហ្នឹងវាទៅក្នុងផ្លូវជាមួយគ្នាហើយគឺវា support គ្នាហើយឃើញអត់ណាបើបែបនេះវាសំតិចបណ្ឌិតឃើញទេបើយើងធ្វើតែ guaranteed series តែមួយវាដូចរៀងស្ទើរតែបើយើងធ្វើមិនដោយបរិមាណមួយទៀតអាវាល្មមមើលទៅណាវាសំរុំហើយបណ្ឌិតឃើញទេណៃដូចថាអញ្ចឹងណាគ្នាយើងតែតែគ្នាយើងមិននឹកធ្វើអញ្ចឹងទៅធ្វើអញ្ចឹងខ្ញុំមិនហ៊ានសម័យទេខ្ជិលនិយាយនាំវិញឆ្ងាយដូចថាថាប្រភេទនៃការត្រូវជ្រាវវាមានច្រើនតម្រងហើយតម្រងនីមួយនីមួយវាមានលក្ខណៈពិសេសរបស់វាយើងមិនអាចចេះតែធ្វើខុសវិធីសាស្ត្រទេហើយយើងក៏មិនមែនចេះតែសម័យទុកទៅសេកោបំណងត្រូវជ្រាវសេសំនួរត្រូវជ្រាវនោះដែរពេលដែលយើងឃើញពេលដែលយើងស្ដាប់ខ្ញុំថាការស្រាវជ្រាវទាំងអស់សុទ្ធតែមានតម្រងពេលដែលគេបោះពុំចេញមកហ្នឹងយើងអត់និយាយអាមិនទាន់បោះពុំទេព្រោះអាមិនទាន់បោះពុំអាចខុសផងកំដឹងអញ្ចឹងតែបោះពុំចេញមកពីរងពុំល្អល្អគឺត្រូវហើយអារបស់គេត្រូវហើយអញ្ចឹងអត្ថបទស្រាវជ្រាវដែលគេបោះពុំចេញមកហ្នឹងសុទ្ធតែមានតម្រងរបស់វាសុទ្ធតែមានប្រភេទអញ្ចឹងនៅពេលដែលយើងស្គាល់ប្រភេទតែមួយអាគោម្ដងស្រាវជ្រាវសេបិតភ្នែកតាហើយដល់តែពេលគ្នាយើងដាក់ចំណងជើងមកពូងពីរបន្ទាត់ឬបីបន្ទាត់ហើយបិទភ្នែកសម័យលើដៃប្រុសស្នែក៏នាំគ្នាបំពេសរសេរគោអំណរស្រាវជ្រាវមកក៏នាំគ្នាសរសេរសំណួរស្រាវជ្រាវចេញមកបែបនេះខ្ញុំមិនមែនថាខុសទេតែវាអាចមិនត្រូវហើយកន្លងមកដែលមើលហ្នឹងវាអាចមិនត្រូវច្រើនជាងឃើញទេនៅពេលដែលយើងដឹងថារិស័យជាប្រភេទបរិមាណណាបរិមាណមួយនេះគុណភាពគុណភាពមួយនេះចម្រោះមួយនេះគោបំណងស្រាវជ្រាវសេបិតភ្នែកព្រោះគោបំណងស្រាវជ្រាវសំណួរស្រាវជ្រាវសូមបីតែចំណងជើងអត្តបទឬកិច្ចការស្រាវជ្រាវអាចចំណងជើងសារណានិខេបបទយើងហ្នឹងក៏សរសេរបិទភ្នែកបានដែរដំបូងដាក់វាសិនទៅហើយចុងក្រោយបិទភ្នែកសរសេរសាថ្មីប្រភេទនីមួយៗមានវិធីដាក់ចំណងជើងចឹងតែខ្ញុំថាជាងរៀនទំចេះតែសូត្រចេញពីសិភៅហើយមិនមានសិភៅណាក៏បង្រៀនពីវិធីដាក់ចំណងជើងវិធីសរសេរគោបំណងស្រាវជ្រាវដែរដូចខ្ញុំប្រាប់គ្នាយើងថាបើសិនជាឲ្យខ្ញុំនៅតែអានសិភៅវិធីសាស្ត្រស្រាវជ្រាវនឹង4-10ឆ្នាំទៀតក៏ខ្ញុំសរសេរគោបំណងស្រាវជ្រាវមិនត្រូវដែរទីមិនត្រូវទេហើយគ្នាយើងថាអូលោកគ្រូគេសរសេរគោបំណងប្រងព្រឹត្តគេរៀនចប់និតឡើង2-3មុខអីនោះយុទ្ធបោះពុំសាកមើលមួយសេចក្តីសេតាមគ្នាក៏ត្រឹមខេតឬក៏ដើមត្រែងហ្នឹងគេច្រឡំថាឈើបណិតទៅគគីនិងនួនបេងក៏កោះកញ្ញុំអីទៅគេច្រឡំអញ្ចឹងទៅតាមពិតត្រឹមខេតសោះវាត្រូវដីហុយលើក៏ហោមគិតថាបេងគិតថាកញ្ញុំអីដែរអញ្ចឹងទៅតែកញ្ញុំអីតូចម៉េះអត់មានសង្ស័យតិចទេចុះអញ្ចឹងទេគឺយើងអាចធ្វើបានក្នុងករណីបណ្ឌិតណាករណីដែលវាឲ្យហ្វីណូមេនបាតុភូតដែលយើងសិក្សាអញ្ចឹងឲ្យវាធំតិចទៅឬគ្រាយើងសួរថាគ្រូចុះម៉េចបានគេសឹកសឹកមកធ្វើបែបទ្រឹស្ដីបឋមគ្រាយើងដឹងអត់ថាទ្រឹស្ដីបឋមហ្នឹងវាជាអីគេវាជាទ្រឹស្ដីដំបូងទ្រឹស្ដីដំបូងមានន័យថាម៉េចមានន័យថាអត់ទាន់មានការអធិប្បាយបាតុភូតហ្នឹងឬក៏មានដែរតែមានការអធិប្បាយបាតុភូតហ្នឹងមិនទាន់ច្បាស់លាស់នេះយើងអាចនៅរៀងដប់ឆ្កិលនៅរៀងបន្ទិលស្ដាប់ទៅវាមិនតន់អស់
មានន័យថាខ្ញុំឧទាហរណ៍ថា research កន្លងមក research ដែលតកតងជាមួយនឹងអត្តសញ្ញាណវិជ្ជាជីវៈជានិយុហ្នឹងក៏មានគេធ្វើដែរអាចមានធ្វើជាបរិមាណអីចឹងទៅឃើញហ៎មានធ្វើជាគុណភាពអីចឹងក៏មានខ្លះខ្លះអញ្ចឹងទៅក៏ប៉ុន្តែនៅតែមិនទាន់មានការអធិប្បាយគ្នាយើងដឹងអត់ថាចំណុចខ្សោយនៃការស្រាវជ្រាវបែបបរិមាណនៅត្រង់ណាទេចំណុចខ្សោយនៃការស្រាវជ្រាវបែបបរិមាណនៅត្រង់គុណលក្ខណៈដែលយើងហ្វិចនៅក្នុងបង្គំតំណែងតែប៉ុណ្្នឹងបើយើងយក4 5តួ4 5តួហើយ4 5តួហ្នឹងមួយតួមួយតួគុណលក្ខណៈមួយដូចជា intrinsic អញ្ចឹង research មួយវាឆ្លប់បញ្ចាំងតតាមរយៈ indicator 5ឬ6ឬ4តួអីទេនេះជាចំណុចខ្សោយរបស់វាអញ្ចឹងត្រូវការការស្រាវជ្រាវបែបគុណភាពមកជួយអធិប្បាយបន្ថែមរីឯចំណុចខ្សោយនៃការស្រាវជ្រាវបែបគុណភាពគឺវាបានស្គប់តូចសំណាក់ទំហំតូចឃើញទេហើយសិក្សាម្ដងវាមិនអាចបានច្រើនដោយបរិមាណទេនិយាយពីគុណលក្ខណៈដែលយកមកពិនិត្យមើលអញ្ចឹងវាមានចំណុចខ្សោយផ្សេងផ្សេងគ្នាជាទូទៅបើសិនជាមានការសិក្សាបែបគុណភាពច្រើនហើយពេលនោះយើងនឹងដឹងរីស៊ឺ ចដែលគួរធ្វើដើម្បីបំពេញចំណុចខ្វះខាតគឺបែបបរិមាណក៏ប៉ុន្តែនៅពេលដែលគេធ្វើរីស៊ឺ ចបែបបរិមាណច្រើនហើយតែនៅតែមិនទាន់អធិប្បាយបានច្បាស់លាស់មានថាវានៅតែជាអធិអធិខ្ញុំចាំមើលថាខ្ញុំបញ្យល់គ្នាយើងថានៅពេលណាដែលគ្រូផ្ដល់អូតូណូមីគឺស្វ័យភាពក្នុងការរៀនសិស្សមានការជំរុញទឹកចិត្តក្នុងការរៀនព្រោះវាអត់មានគំនិតមានអីផងសិស្សមានការជំរុញទឹកចិត្តក្នុងការរៀនតែយើងដឹងទេថាគ្រូផ្ដល់អូតូណូមីនឹងផ្ដល់យ៉ាងម៉េចនៅក្នុង research បែបបរិមាណមានតែ4 5តួទេអាឥឡូវចាំឲ្យយើងមើលតិចតែអញ្ចឹងនេះយើងមើលទៅរបៀបដូចធ្វើវិបស្សនាសមាធិកម្មដ្ឋានលើវាអត់មានស្អីឲ្យយើងមើលហ៎យើងមើលបន្តិចថាទីអូតូណូមីវាយ៉ាងម៉េចនេះយើងនៅវិញនេះយើងនៅលោកគ្រូនៅដែរគ្រូនៅពេញនឹងលោកគ្រូពងជក់នៅលោកគ្រូដែរថ្ងៃនេះយើងទៅបាក់អត់ទៅនំម្នាក់ឯងនេះអូខេនេះយើងមកមើលអូតូណូមីតែអូតូណូមីនេះអូតូណូមីមាន5តួនេះមាន5តួបើវាស់ដោយបរិមាណរីស៊ើចខ្ញុំប្រើ5តួហ្នឹងរីស៊ើចផ្សេងគេអាចប្រើ4 5តួផ្សេងទៀតចឹងទៅតែវាមិនទាន់ល្អិតល្អន់ការផ្ដោតស្វ័យភាពផ្ដោតយ៉ាងម៉េចហើយស្វ័យភាពហ្នឹងប្រយ័ត្នច្រឡំជាមួយនឹងការប្រឡែងដៃចោលជួនកាលវាច្រឡំគ្នាណាគ្រូអត់ខ្វល់ចង់ក្រោយគ្រូឆ្លើយថាហេខ្ញុំផ្ដោតសេរីភាពមិនមែនសេរីភាពទេអាហ្នឹងឃើញទេអញ្ចឹងទេមានតែការសម្ភាសជជែកបាន deep understanding អញ្ចឹងបើសិនជាមានការធ្វើ research បែបបរិមាណច្រើនហើយតែវាមិនទាន់ស្វែងយល់បានថា autonomy បែបអី autonomy យ៉ាងម៉េច autonomy នៅពេលណា autonomy នៅកម្រិតសាសនាទីប្រមាណឃើញទេដល់អញ្ចឹងយើងមានតែគុណភាពមកជួយបានអញ្ចឹងឲ្យបានថាខ្ញុំមិនទាន់ធ្លាប់ធ្វើ research បែបគុណភាពទេតែខ្ញុំស្គាល់ធម្មជាតិនៃការស្រាវជ្រាវគ្រប់ប្រភេទហ្នឹងអញ្ចឹងយើងដឹងថាស្អីគួរធ្វើស្អីមិនគួរធ្វើនៅពេលដែលយើងនិយាយថាការស្រាវជ្រាវបែបបរិមាណជាមួយនឹងបាតុភូតមួយហ្នឹងគេធ្វើច្រើនហើយអញ្ចឹងធ្វើគុណភាពឬគុណភាពគេធ្វើច្រើនហើយយើងមិនធ្វើបាតុភូតនេះក៏ជា gap មួយដែរដែលខ្ញុំប្រាប់គ្នាយើងនៅចំណុចបញ្យលពី gap ហ្នឹងថា
គេពាក់ពាន់ជាមួយក្រុមសំណាគេពាក់ពាន់ជាមួយគុណលក្ខណៈពីរច្រើនដែលមិនទាន់មានការអធិប្បាយច្បាស់លាស់ឬមិនទាន់មានការសិក្សាគេក៏ពាក់ពាន់ជាមួយនឹងវិធីសាស្ត្រគេក៏ពាក់ពាន់ជាមួយវិធីប្រមូលទិន្នន័យគេក៏ពាក់ពាន់ជាមួយវិធីវាស់អឺឃើញទេតែនេះខ្ញុំបញ្យល់បន្ថែមមួយទៀតគឺគេពាក់ពាន់ជាមួយនឹងវិធីសាស្ត្រវិធីសាស្ត្រណាដែលគេធ្វើច្រើនហើយយើងវិលមកធ្វើវិធីសាស្ត្រមួយផ្សេងទៀតដើម្បីទៅបំពេញអារីសេចមុនមុនក្រែងលោវាបានគុណលក្ខណៈថ្មីថ្មីអញ្ចឹងទេយើងវិលមកត្រង់នេះវិញពេលដែលយើងធ្វើរីសេចនេះវាទាល់តែមានលក្ខណៈបែបហ្នឹងថាអូរីសេចបរិមាណមុនមុនគេសិក្សាមកវាឃើញអត់ទូអភេវាមិនទាន់មានការបាច់ច្បាស់លាស់យើងចង់យកតួណាមួយមកហើយយកមក deep deep explain deeply explain អធិប្បាយឲ្យស៊ីជម្រៅអាអូខេឃើញទេក៏សំភារអីចឹងទៅស្វែងរក factor គឺហេតុដែលជំរុញឲ្យនយោបាយហ្នឹងគាត់មានលក្ខណៈបែបដែលយើងហៅថាអតសញ្ញាណវិជ្ជាជីវៈហ្នឹងឃើញទេហើយ research នេះគឺពាក់ព័ន្ធជាមួយនឹងការពិនិត្យមើលតំណាក់តំណងរវាងគ្រូសិស្សទៅណាតាមពិត research student teacher student relationship នឹងបែបបរិមាណក៏មានដែរមានតាវានៅក្នុងទ្រឹស្ដី self determination theory នឹងទៀតក៏ប៉ុន្តែគេមិនបានធម្មជាតិពិតប្រកបដែលគ្រូនិងសិស្សបង្កើតនៅតំណាក់តំណងជាមួយគ្នាអញ្ចឹងតិចគេចង់សិក្សាតែចំពោះអាហ្នឹងហេតុអីព្រោះនៅពេលដែលគ្រូមានតំណាក់តំណងល្អជាមួយសិស្សធ្វើឲ្យសិស្សទទួលបានលទ្ធផលសិក្សាល្អទាំងលទ្ធផលបែបចំណេះដឹងទាំងលទ្ធផលបែបចិត្តវិទ្យាយើងហៅថា psychological outcome ណាពពុះ psychological outcome មានទាំងសមត្ថភាពគិតមានទាំងចរិយាមានទាំងអីអស់ហ្នឹងឯងណាយើងហៅថាលទ្ធផលសិក្សាបែបចិត្តវិទ្យាណា psychological outcome អញ្ចឹងយើងមកមើលចម្លើយខ្ញុំអត់បង្ហាញយើងទេណារឿងគេសំភារមិនអីម៉ាននៅក្នុងអត្ថបទហ្នឹងគ្រាយើងទៅ download មើលបានតែខ្ញុំបង្ហាញលទ្ធផលហើយលទ្ធផលវានេះយើងហៅថាជា framework ជា relationship model ឃើញទេមានន័យថាម៉េចមានន័យថា teacher student relationship we build we depend អានេះ build គឺដំណាក់កាល build យើងដឹងណា build ស្អីគេដែល build ហើយអានេះគឺវាមានយ៉ាងម៉េចនេះ failing to meet expectation ឬក៏ setting the core ឬក៏ crossing boundary ដែលវាធ្វើឲ្យ relationship ហ្នឹងវាថយចុះតែនេះវាថយចុះឬក៏វាប្រសើរឡើងវាយ៉ាងម៉េចផ្សេងអញ្ចឹងទេរហូតមកដល់រៀនចប់ហើយរហូតមកស្ថានភាពបញ្ចប់តំណែងឬក៏នៅតែបន្តតំណែងនេះជា framework ដែលអធិប្បាយពីហេតុបច្ច័យហើយនឹងតំណែងតំណងដែលចុងក្រោយវានៅបន្តឬក៏វាបញ្ចប់មកគ្នាយើងពេលដែលរៀនចប់ផ្លេចគ្រូហើយក៏នៅតំណាក់តំណងជាមួយគ្រូហើយគ្រូណាដែលនៅតំណាក់តំណងហើយព្រោះអីឃើញទេរឿងរ៉ាវទាំងអស់ហ្នឹងដែលគេចង់បានឲ្យគ្រូសិស្សមានតំណាក់តំណងនឹងគ្នាព្រោះវាសំខាន់ក្នុងការរៀនក៏ដូចជាក្នុងការធ្វើការងារផ្សេងៗខ្ញុំបានមកធ្វើការងារនៅកពតក៏ដោយសារតំណាក់តំណងជាមួយគ្រូឃើញទេអ្នកតំណងជាមួយគ្រូក៏បានការងារមកធ្វើកពុទ្ធអញ្ចឹងគឺយើងរៀនតំណាក់តំណងជាមួយគ្រូបើយើងធ្វើការអីផ្សេងក៏តំណាក់តំណងជាមួយអីផ្សេងហ្នឹងទៅណាតាមការងារណាបរិយាកាសការងាររបស់យើងគឺវាមិនដូចគ្នាទេ
អានេះយើងប៉ុណ្្នឹងតែយើងមានអីសួរទេគ្នាយើងបាទមេសួរលោកគ្រូបាទបាទបាទលោកគ្រូតើតោងនឹងលោកគ្រូមានសាសា autonomy student ហ្នឹងអាហ្នឹងនៃខ្មែរយើងតំណាក់តំណងសិស្សឬក៏កម្រិតលោកគ្រូឡើយ autonomy student autonomy student មិនលោកគ្រូនៅខាង slide មួយទៀតមិញដែលលោកគ្រូសរសេរមាននេះនេះនឹងតែ autonomy ហ្នឹងណា student autonomy បាទអូអាហ្នឹងគឺស្វ័យភាពក្នុងការរៀនហ្នឹងស្វ័យភាពរបស់សិស្សហ្នឹងស្វ័យបាទស្វ័យភាពសេរីភាពសេរីភាពបាទបាទបានមិសុលគូតែតងអូតូណូមីរបស់នយោអាហ្នឹងវាជាវិជាអារម្មណ៍ដែរតែមែនទេព្រោះអីមាននយោខ្លះគាត់អត់ទទួលបានអូតូណូមីនឹងទេដោយសារគាត់មានសំណួរអីសួរថ្នាក់លើសិនមានសំណួរអីចាំធ្វើថ្នាក់លើសិនឲ្យមកមិនតែអាហ្នឹងវាជាវាជាកតា feeling របស់វាជាអតសញ្ញាណមួយទៀតនៅក្នុងជីវជានយោសាលាតាមពិតអូតូណូមីវាមិនមែនជារឿងដែលយើងចង់ធ្វើអីធ្វើដល់នេះណាវាជារឿង negotiate បើយើងនិយាយប្រធានមកណាវាជារឿង negotiate មានន័យថាចរចានយោចង់ធ្វើនេះធ្វើនេះហើយនយោបញ្ជាក់ពីហេតុផលទៅគេថាអូខេយល់ហេតុផលគេឲ្យធ្វើតែយើងមិនអាចធ្វើដោយមិនមានលក្ខណៈទូនំទេយើងដឹងយើងត្រូវដឹងពី culture យើងដែរអញ្ចឹងណាដូចគ្នាដែរ autonomy ពីគ្រូទៅសិស្សមិនមែនជាការបលែងដៃទេសិស្សថាអេគ្នាយើងធ្វើការក្រុមចាំមានទេណាអូខេមើលនៅណាធ្វើការជាមួយអ្នកណាបានឬក៏បើយើងចាប់ក្រុមសិនដំបូងណាយើងចាប់ក្រុមចាប់ក្រុមពេលមានសិស្សមកគ្រូខ្ញុំមិនចង់ធ្វើការមួយមួយនោះវិញមួយនោះចេះចង់ចេះអូខេយើងក៏ស្រួលអានេះគឺហៅថា autonomy គឺ negotiation អញ្ចឹងណាយើងក៏មិនមែនចេះតែអ្នកគ្នាយើងស្រីតែងសក្តីមួយប្រធានបတ်នេះមិន negotiation ដែរនឹង control ណា autonomy ផ្ទុយនឹង control បើសិនជាយើងចង់ដាក់ប្រធានបទឲ្យសិស្សរើស15 10អញ្ចឹងទៅអានេះជាការផ្ដល់ autonomy តែបើសិនយើងមានតែមួយហើយឲ្យសិស្សធ្វើតាមហ្នឹងអានេះគឺ control ឃើញទេឬបើមិនអញ្ចឹងទេឲ្យសិស្សរើសខ្លួនឲ្យសិស្សរើសខ្លួនឯងទៅតែយើងកំណត់អាអូខេនេះយើងកុំឲ្យចេញឆ្ងាយពីអ្វីដែលយើងរៀនណាតែមាននេះយើងរៀនផ្ដោតទៅលើរឿងប្រមាណនេះអាអូខេរើសប្រធានបទជាមួយហ្នឹងអានេះគឺការផ្ដល់ autonomy ឃើញទេអញ្ចឹងយើងមិនមែនជាការប្រឡែងទេដូចគ្នាដែររវាងនយោនិងថ្នាក់លើក៏មិនមែនជាការប្រឡែងហើយក៏ដូចគ្នាដែររវាងនយោហើយនិងគ្រូនយោត្រូវផ្ដល់អូតូណូមីឲ្យគ្រូក្នុងការរកវិធីសាស្ត្រមកបង្រៀនក្នុងការកំណត់លទ្ធផលសិក្សារំពឹងទុកក្នុងការនាំសិស្សឲ្យចូលរួមសកម្មភាពនេះនោះឃើញទេក៏ប៉ុន្តែគ្រូក៏ត្រូវសួរនយោខ្លះៗដែរអញ្ចឹងណាមិនក៏វាជារឿងគួសមបើយើងនិយាយទៅណាអូតូណូមីជាការនីកូធីអេលោកគ្រូបើសិនបាននាយកសាលាគាត់អត់មានស្វ័យភាពទេហើយមានការគិតថាមានការប្រលាក់ការងារទីណាលើមកហ្នឹងគាត់មានអារម្មណ៍ធុញថប់ហើយគាត់អត់ចង់តើអាការចំណុចហ្នឹងវាអាចជាអតិពលដល់អត្តសញ្ញាណរបស់គាត់ទេក្នុងភាពជានាយកសាលារបស់គាត់ហ្នឹងលោកអូអាហ្នឹងប៉ះអាហ្នឹងយើងហៅថាថ្នាក់លើប្រើ style control manage controlling គេហៅថាcontrolling behavior control behavior មាន autonomy behavior ណា control behavior ឧទាហរណ៍ control ចិត្តណាចូលចិត្តបានគ្រូនៅក្នុងការគូ framework របស់យើងនៅក្នុងចំណុចហ្នឹងតើយើង design វាមិនទៅក្នុងចំណុច autonomy មួយហ្នឹងវិញលោកគ្រូមានប្រសាសន៍ថា autonomy វាប៉ះពាល់ទៅអត្តសញ្ញាណរបស់នយោបាយវាធ្វើឲ្យអត្តសញ្ញាណនយោបាយហ្នឹងថយចុះកាលណាតើខ្ញុំនិយាយថាសូម្បីតែគ្រូប្រឡងចូលនយោបាយហ្នឹងក៏អត់ដែរត
តែវាលោកគ្រូអានេះវាទាញគ្នាទៅអញ្ចឹងវាអាចតែពូគ្រូពូជួនកាលអតិពលវែងពេកអតិពលវែងពេកយើងហៅថា distal effect distal effect ហ្នឹងគឺអតិពលវាឆ្ងាយពេកណាជួនកាលយើងគាត់ថាសម្ភារអញ្ចឹងទាញវាទៅម្ដងទេចង់និយាយអញ្ចឹងណាបាទចុះ framework របស់យើងលោកគ្រូគូនក្នុងគំនិតមិញទូកមកវិញមិញថាវាអត់តាមទទួលសញ្ញាភាពហ្នឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់គាត់គាត់អត់សូវពេញចិត្តអាហ្នឹងវាធ្វើប៉ះពាល់ដល់តាសញ្ញាយើងឆាយតែប៉ុណ្្នឹងសិនតាព្រមវឹកពីគូមិញលោកគ្រូហ្នឹងវាគូធម្មតាយើងគាត់ញែកទៅមួយណាជា positive predictor មួយណាជា negative predictor positive predictor មានថាធ្វើឲ្យគុណលក្ខណៈមួយដែលជាផលប្រសើរឡើងរីឯ negative predictor ធ្វើឲ្យលក្ខណៈមួយដែលជាផលនឹងថយចុះដែលគ្នាយើងនិយាយថាអាប្រើ style control ហ្នឹងអាហ្នឹងយើងហៅថា negative predictor ហើយតោះនេះ autonomy ហ្នឹងជា positive predictor ហើយអញ្ចឹងណាតោះនេះយើងតោះនេះចាំមើលហ្នឹងអានេះលោកគ្រូអត់មានខាតពេលវេលាអាចធ្វើមកបានសល់ exception នេះចាំខ្ញុំរីសេតតិចមួយគូដើម្បីបំពេញចំណេះនឹងបន្ថែមព្រោះចាប់អារម្មណ៍លើចំណុចហ្នឹងគូអរគុណច្រើនអូខេលោកគូសូមបញ្ជាក់crystal effect តិចគូបាទបាទលោកគ្រូចង់បញ្ជាក់ឬចង់ឲ្យខ្ញុំបញ្ជាក់បន្ថែមអត់ទេខ្ញុំចង់ឲ្យលោកគ្រូបញ្ជាក់បន្ថែមតិចអូចឹងហ្នឹងមកលោកគ្រូចង់ចូលរួមចំណែកបញ្ជាក់អឺវាមានលក្ខណៈអត្តពលវាឆ្ងាយពេកឧទាហរណ៍ដូចខ្ញុំនិយាយថានេះការផ្ដល់ស្វ័យភាពរបស់នាយកទៅលើគ្រូធ្វើឲ្យសិស្សមានការគិតបែបស៊ីជម្រៅខ្លាំងជាងមុនយើងសម័យសាកមើលវាដូចវែងឆ្ងាយពេកតែបើគិតជាជំហានទៅដល់អត់ជាមើលណាយើងសាកគិតជាជំហានណាអូខេក៏ប៉ុន្តែមាន research ប៉ុន្តែ research ផ្សេងៗគ្នាមាន research តែមួយណាគ្នាណានៅពេលដែលគ្រូផ្ដល់ស្វ័យភាពធ្វើឲ្យគ្រូជ្រើសរើសវិធីមកបង្រៀននឹងបានចម្បោបែបនៅពេលដែលគ្រូប្រើវិធីបង្រៀនសម្បូរបែបធ្វើឲ្យសិស្សកើនសមត្ថភាពគិតនឹងនិយាយខ្លីៗឲ្យងាយដល់តែវានៅច្រើនកង់ទេតែចាញ់ពី research ច្រើនគ្នាមិនមែនម្នាក់ទេម្នាក់រកឃើញបែបនេះទៅម្នាក់រកឃើញបន្តទៅទៀតចឹងទៅម្នាក់រកឃើញបន្តទៅទៀតចឹងទៅគ្នាយើងសាកទៅ search ទៅវាយ keyword 2 ហើយយើង search ទៅឃើញអញ្ចឹងទេបើកាលណាយើងនិយាយពីរឿងនយោទៅលើគ្រូហើយយើងនិយាយលទ្ធផលទៅដល់សិស្សឆ្ងាយវែងទៅទៀតណាអាហ្នឹងយើងពេលខ្លះយើងពិបាកស្រមៃដល់ framework យើងវាបើយើងសាងក្របខណ្ឌគំនិតវាស្មើនឹងយើងធ្វើ research ម្ដងមួយជំហៀងមេទេគ្នាយើងស្ដាប់តោះណាមានន័យថា framework ដែលយើងគូសហ្នឹងណាមានន័យថាយើងធ្វើម្ដងអស់ហលីងហ្នឹងតែមួយជំហៀងមេណាយើងធ្វើអត់បានទេអាហ្នឹងណាវាច្រើនពេកហើយយើងក៏អាចសម្ភាសបានដែរយើងសម្ភាសមិនបានឥឡូវឧទាហរណ៍យើងទៅសម្ភាសនយោហ្នឹងយើងទៅសម្ភាសនយោអូខេយើងទៅសម្ភាសរឿងរ៉ាវឬក៏ហេតុបច្ច័យទាំង lain ដែលរុញឲ្យគាត់មានអតសញ្ញាណវិជ្ជាជីវៈគាត់ដឹងក៏ប៉ុន្តែបើយើងទៅសួរគាត់បន្ថែមថាលោកនយោអតសញ្ញាណជីវៈរបស់លោកនយោហ្នឹងពេលតែការមានបែបហ្នឹងលោកគ្រូអ្នកគ្រូយ៉ាងម៉េចដែរហើយក៏សិស្សយ៉ាងម៉េចដែរគាត់មិនដឹងទេគាត់គ្រាន់តែដឹងតាមរយៈគ្រូមរេការហ្នឹងគាត់មិនមែនបង្រៀនផងវាឆ្ងាយពេកឃើញណាអញ្ចឹងតិចក៏យើងមិនសិក្សាទេណាយើងមិនសិក្សាទេមួយទៀតខ្ញុំប្រាប់គ្នាយើងដែរណា
ដើម្បីកំណត់គុណលក្ខណៈដែលអាចមានឥទ្ធិពលទៅលើនេះទៅលើអណ្ដឹងបានណាដើម្បីសាងជា framework ឬ grounded theory បានយើងសម្ភាសអានេះឲ្យបានអានេះច្រឡំសម្ភាសអានេះសម្ភាសរោអានេះកំណត់ឲ្យបានអាហ្នឹងតែពេលខ្លះយើងមិនអាចទៅឆៅឆៅទេយើងដឹងហើយតើថាលយុពេលដែលយើងសម្ភាសហើយយើងអង្គុយយើងសួរមកសំណួរពីរសំណួរហើយយើងអង្គុយចាំតែយកចម្លើយមិនបានប្រមាណទេព្រោះលយុគាត់មិននឹកឃើញជួនកាលលោកក៏ប៉ុន្តែពេលដែលយើងបំផុសគាត់បន្តិចគាត់មាន idea ក្នុងការតបក្នុងការឆ្លើយបន្តបានតែយើងមិនឲ្យគាត់កុហកអីណាឲ្យគាត់នឹកឃើញថាគាត់មានបានធ្វើអានឹងអត់គាត់មានបានតែងដីឡូគេទេគាត់មានបានចូលរួមវិនិយោគជាមួយគេទេគាត់មានបានតែងផ្ទះល្វែងជាមួយគេទេតលតែយើងដឹងហើយយើងបំផុសទៅគាត់ឆ្លើយទៅដល់នឹងអញ្ចឹងទេមុននឹងយើងទៅសម្ភាសយើងក៏សិក្សាគុណលក្ខណៈទាំងឡាយដែលធ្លាប់ត្រូវបានគេធ្វើ research ថាមានឥទ្ធិពលមកលើអានឹងឯងជាពិសេសដែលខ្ញុំថាអូអាចគេធ្វើ research បែបបរិមាណច្រើនហើយពីហេតុពីបច្ច័យដែលមានឥទ្ធិពលលើអត្តសញ្ញាណវិជ្ជាជីវៈរបស់នាយកសាលានឹងអញ្ចឹងយើងទៅមើល research មុនគេរកឃើញឲ្យខ្លះយកអានឹងមកធ្វើជាតួនាំក្នុងការកំណត់សំណួរទៅសម្ភាសអានេះទៅយើងទៅចុចគាត់ណាឲ្យគាត់ឆ្លើយដើម្បីកុំឲ្យបាត់បង់នៅគេហៅថាគុណលក្ខណៈដែលយើងត្រូវការចឹងណាចឹងក៏ត្រូវប្រយ័ត្នដែរមិនដើរទៅឆៅទេណាមិនដើរទៅឆៅឆៅទេយើងត្រូវធ្វើការរំលឹកបណ្ឌកម្មមុននឹងទៅណាអូខេចឹងនេះខ្ញុំបាត់មួយសិនមួយប្រមាកាត់ណោះកលមិនយកមុនខ្ញុំអត់បាត់ទេវាទៅហើយយើងពេញកាត់វិញអានេះយើងមានអីចង់សួរទេអត់ទៅទៀតទេអរគុណបាទឆ្នាំចុះដល់ប្រព័ន្ធទីអូខេមកដល់មួយនេះជាអ្វីដែលមានគ្រាយើងចាប់អារម្មណ៍នឹងហើយខ្លះនឹងហើយហើយក៏ជាអ្វីដែលសំខាន់ដែរសម្រាប់អ្នករៀនបណ្ឌិតបើចង់ធ្វើបែបចម្រុះហើយចម្រុះបែបសាង model បង្រៀនយកទៅតេស្តឬក៏សាង model នៃគុណលក្ខណៈរបៀបដូចជា standard នយោ standard សាលាឡាអីគេឡាលេចបាត់ហ្នឹងមកថ្មីហ្នឹងស្ដងថ្មីហ៎ចំនួនថ្មីហ៎មែនមានស្ដងតាតាស្ដងដាសាលាគំរូមានសាលានេះស្ដងដាគំរូស្ដងដាបាទសាលាគំរូបឋមគំរូមតីលោកគ្រូមតីរត់ស្ដងដាសាលាគំរូអីហ្នឹងបាទតែថ្មីថ្មីនេះស្ដងដាគ្រូល្អនយុល្អតែមិនដឹងមកទេឥឡូវយើងកុំនិយាយដល់ស្តង់ដារធំធំហ្នឹងយើងនិយាយស្តង់ដារមមបានណាគឺ competency សមត្ថភាពអីមួយមួយអញ្ចឹងណាដូចខ្ញុំបានលើកឡើងអញ្ចឹងថាអឺអ្នករៀនសតវត្សទី21គួរមានគុណសម្បត្តិអីខ្លះបញ្ញត្តិនេះអ្នករៀនសតវត្សទី21គួរមានគុណសម្បត្តិអីខ្លះតើយើងសង្កល់ថាអ្នកណាម្នាក់ជា
lifelong learner បានដោយរបៀបណាឃើញអត់តើគុណលក្ខណៈអីខ្លះដែលឆ្លុះបញ្ចាំងថាគាត់នឹងជា lifelong learner នេះអញ្ចឹងវាត្រូវមានគុណលក្ខណៈហ្នឹងយកទៅវាស់មើលហើយយកទៅផ្លឹងមើលហើយបែបនេះបែបនេះគិតពី research ប្រភេទនេះមិនបានទេណាគ្នាយើងណាឬក៏គ្នាយើងរៀននៅក្នុង field គ្រប់គ្រងអប់រំអញ្ចឹងពាក់ព័ន្ធជាមួយនឹងភាពជាអ្នកដឹកនាំ model ភាពជាអ្នកដឹកនាំនេះនោះចង់សាងចង់អីដើម្បីកែសម្រួលយកមកប្រើឲ្យត្រូវបរិបត្តិយើងអានេះពាក់ព័ន្ធជាមួយ research នេះហើយធ្វើ research ផ្សេងបន្ទោ10បាន1 1 1តែបើយកទៅបោះពុំបោះមិនចេញទេស្មើ0អាទៅបោះចេញគឺស្មើ0ហ្នឹងអញ្ចឹងទេគឺប្រយ័ត្នក៏ប៉ុន្តែពេលដែលខ្ញុំនិយាយបែបនេះឲ្យគ្នាយើងទៅធ្វើឲ្យធ្វើតាមរៀនបែបនេះណាគេដឹកមើលលើមើលក្រោមគេមិនអូខេគេថាវូមិនចាំបាច់ទុកដល់អញ្ចឹងហ្នឹងគេមិនចាំបាច់ទៅដល់ហ្នឹងឲ្យខុសហ្នឹងខ្ញុំនិយាយមែនតើតាមមិនធ្វើតាមវិធីនេះខុសព្រោះវាជាវិធីក្នុងការសាងអាហ្នឹងហើយបើយើងមិនធ្វើតាមហ្នឹងមិនខុសហើយគ្នាយើងថាគ្រូគឺថាគេធ្វើដូចលោកគ្រូថាមែនដូចខ្ញុំទៅកុហកយើងអីហើយដូចខ្ញុំថាអញ្ចឹងថាខ្ញុំទៅម្លងពីថ្នាក់បឋមមកចាំមកប្រាប់មកនាំយើងរៀនហ្នឹងឃើញអត់យើងទៅអានសិភៅវិធីសាស្ត្រស្រាវជ្រាវក៏អញ្ចឹងដែរសិភៅវិធីសាស្ត្រស្រាវជ្រាវរបស់ Cohen គាត់បានសរសេរបន្ថែមច្បាស់ហើយគាត់ថាម៉េចនេះអាការស្រាវជ្រាវបែបចម្រុះបែប exploratory sequential design ហ្នឹងណាគឺគេប្រើវាជាពិសេសដើម្បី develop អីគេ new instrument new measure ឧបករណ៍វាស់ថ្មីថ្មីឧបករណ៍ថ្លឹងថ្មីថ្មីពោលគឺបង្កើតគុណលក្ខណៈអាឧបករណ៍វាស់ហ្នឹងគ្រីយើងប្រយ័ត្នយល់ច្រឡំឧបករណ៍វាស់ហ្នឹងជាអីឧបករណ៍វាស់គ្នាយើងប្រយ័ត្នយល់ប្រយ័ត្នយល់ត្រឹមតែជាកម្រងសំណួរណាហើយកម្រងសំណួរហ្នឹងជាអីកម្រងសំណួរហ្នឹងជាបង្គុំអថេហ្នឹងឯងជាបង្គុំគុណលក្ខណៈហ្នឹងឯងនេះយើងបែកឃើញមកទៀតហ៎គេជួយ mute ហ្នឹងនេះមកទៀតមកទៀតយូរជឿយូរលោកគ្រូមកទៀតនិយាយវាបែរវាលើនៅក្នុងនេះអូខេអញ្ចឹងទេគឺវាជាបង្គុំគុណលក្ខណៈវាជាបង្គុំអង់ឌីកាទ័រនឹងឯងមកបកដែរអត់ឃើញមនុស្សអស់ហើយតើលោកគ្រូនៅលោកគ្រូវុធាវងវុធានៅលិចមនុស្សឃើញក៏មនុស្សហ្នឹងតើបងមើលក្នុងក្រុមអត់ឃើញលោកគ្រូបាត់ហើយលោកគ្រូអ
្នាក់លោកគឺជុំទីលោកដាច់តែបាទសូមគ្រូជំរាបសួរលោកគ្រូដោយសារខ្ញុំកំពុងជិះម៉ូតូលោកគ្រូបាទឡូលោកគ្រូបាទលោកគ្រូខ្ញុំអត់លឺលោកគ្រូខ្ញុំសួរលោកគ្រូទទួលសម្លេងបានទេខ្ញុំអត់មានលឺសង្ស័យតែលោកគ្រូនិយាយម្នាក់ឯងហើយមើលទៅហៅឡូលោកគ្រូខ្ញុំកំពុងតែជិះម៉ូតូលោកគ្រូឬលោកគ្រូហៅមិនបានអូខ្ញុំបិទខ្ញុំបិទញូតចប់បាទសូមអធិស្ឋានផងលោកគ្រូខ្ញុំកំពុងតែជិះម៉ូតូបាទនិយាយថាបាទអាចារ្យបាទបាទចាប់តែយើងម្ដងទៀតហ្នឹងបាទអូខេមកពេលណាមកពេលណាយើងណាលឺទេយើងលឺទេទូបានលោកគ្រូទូបានអរគុណចាំលោកគ្រូទូបានលោកគ្រូទូបានអូខេអញ្ចឹងម្ដងទៀតណាម្ដងទៀតនេះយើងណាម្ដងទៀតបាទម្ដងទៀតតលអញ្ចេះសិនខ្ញុំបាត់អាមុនចោលសិនបាត់អាមុនចោលហើយចាំយើងថតថ្មីអូខេណាអញ្ចឹងយើងចូលវិធីមួយទៀតគឺវិធីស្រាវជ្រាវឬតម្រង់ស្រាវជ្រាវបែបចម្រុះនេះជាវិធីដែលគេបង្កើតឡើងតាមក្រោយជាទូទៅកាលណាគេនិយាយដល់បែបចម្រុះគឺគេនឹកឃើញដល់ Creswell Creswell ណា Creswell គាត់អ្នកសរសេររឿងបែបចម្រុះហ្នឹងហើយចម្រុះគឺយកមកបំពេញចន្លោះខ្វះខាតចំណុចខ្វះខាតរបស់ការស្រាវជ្រាវបែបបរិមាណតែម្យ៉ាងឬការស្រាវជ្រាវបែបគុណភាពតែម្យ៉ាងអញ្ចឹងណាអញ្ចឹងការស្រាវជ្រាវបែបចម្រុះប្រភេទទី1នេះយើងហៅថាជា exploratory sequential design ខ្ញុំកំពុងបកថាម៉េចដែរជាខ្មែរណាតែខ្ញុំនឹងបញ្យល់ថាអានឹងគេធ្វើវាយ៉ាងម៉េចហើយពេលដែលធ្វើវាបានអីអញ្ចឹងណាអញ្ចឹងទេគឺទី1គេប្រើ exploratory sequential design ដើម្បីបង្កើតឧបករណ៍វាស់ថ្មីថ្មីឧបករណ៍វាស់ថ្មីថ្មីមានន័យថាវាអត់ទាន់មានដោយខ្ញុំប្រាប់គ្នាយើងរឿងការឆ្លាញ់ជាតិអញ្ចឹងការឆ្លាញ់ជាតិយើងចង់ធ្វើ research ជាមួយវាណា
តែយើងធ្វើមិនដឹងថាអ្នកណាស្រឡាញ់ជាតិឬមិនស្រឡាញ់ជាតិព្រោះយើងមិនដឹងផងថាស្រឡាញ់ជាតិសំដៅដល់អីខ្លះឃើញទេអញ្ចឹងទេយើងត្រូវបំបែកគុណលក្ខណៈនឹងសិនកាលណាយើងបំបែកគុណលក្ខណៈនឹងស្មើនឹងយើងកំពុងតែសាងសមាសភាពឲ្យគុណលក្ខណៈនឹងដូច motivation បើក្នុងវិស័យខ្ញុំវាមានអីគេ intrinsic extrinsic ក៏ប៉ុន្តែអានេះគេធ្វើហើយគេបង្កើតហើយគេមានការសិក្សាមកហូរហើយរាប់សិបទសវត្សរ៍ហើយតែនេះដល់តពេលយើងវាអត់ទាន់មានអាការសឡាញ់ជាតិអញ្ចឹងយើងត្រូវបំបែកគុណលក្ខណៈធំនឹងឲ្យទៅជាគុណលក្ខណៈតូចតូចហើយចាប់វាឲ្យទៅជាសមាសភាពឃើញទេចាប់វាឲ្យទៅជាសមាសភាពអញ្ចឹងយើងបង្កើតគុណលក្ខណៈនឹងឡើងមកទុកឲ្យគេប្រើប្រាស់តទៅអានេះទី1គឺដើម្បីបង្កើតឧបករណ៍វាស់ថ្មីថ្មីបង្កើតគុណលក្ខណៈថ្មីថ្មីនិយាយឲ្យខ្លីថាបង្កើតអថេថ្មីថ្មីឬកែសម្រួលអថេដែលគេមានស្រាប់ហើយតែយើងមើលទៅវាដូចជាមិនសូវត្រូវនឹងបរិបត្តិយើងជាក់ស្ដែងនោះយើងយកមកបង្កើតឲ្យត្រូវនឹងបរិបត្តិយើងតែយើងមិនហៅថាបង្កើតថ្មីទេយើងហៅថាកែសម្រួលតួយ៉ាងដូចជា leadership ការភាពជាអ្នកដឹកនាំ leadership model អីចឹងយើងមើលឃើញថាគេបង្កើតឡើងច្រើនហើយណា instructional leadership transformational leadership transactional leadership servant leadership តែយើងមើលទៅថាអេដូចជាមិនសូវវាមិនសូវឆ្លើយតបនឹងធម្មជាតិនៃបរិបត្តិនយោឬក៏ការដឹកនាំភាពជាអ្នកដឹកនាំនៅកម្ពុជាយើងអញ្ចឹងយើងចង់យកគុណលក្ខណៈនៅស្រុកយើងបញ្ចូលទៅក្នុងម៉ូដលហ្នឹងទៀតដើម្បីឲ្យវាបានជាគុណលក្ខណៈឆ្លើយតបនឹងបរិបត្តិយើងអញ្ចឹងយើងធ្វើវិធីកែសម្រួលបែបនេះក៏ត្រូវតែធ្វើដោយវិធីនេះដែរព្រោះយ៉ាងម៉េចកំតនអាលណាខ្ញុំមកមួយទៀតសិនថា research ចម្រោះបែបហ្នឹងដែរក៏គេធ្វើដើម្បីសាងអីមួយថ្មីបានដែរក្រៅអំពីម៉ូដលដែលជាmixer ជា instrument ជា construct ជា variable មានន័យថាជាគុណលក្ខណៈជាអថេណាជាសមាសភាពក្រៅពីនឹងក៏គេធ្វើបានដែរខ្ញុំឧទាហរណ៍ថាយើងចង់សាង instructional model មួយឃើញទេឬក៏យើងចង់សាងគេហៅថា evaluation modelម៉ូដលនៃការវាយតម្លៃម៉ូដលនៃការបង្រៀនឬអីផ្សេងផ្សេងអញ្ចឹងយើងក៏សាងតាមរយៈបង្កើតម៉ូដលហ្នឹងហើយយកម៉ូដលហ្នឹងទៅតេស្តឃើញទេបង្កើតម៉ូដលហ្នឹងហើយយកម៉ូដលហ្នឹងទៅតេស្តអាតេស្តនេះគឺបរិមាណបង្កើតនេះតាមរយៈការសម្ភាសក៏បានឃើញលទ្ធផលក៏អូខេមួយទៀតយើងធ្វើតាម grand dictionary បាញ់មិញហ្នឹងអត់សាង instructional model អត់សាងអីទេព្រោះអាសាង instructional model ហ្នឹងវាអាចច្រឡំគ្នាជាមួយនឹង action research ក៏ប៉ុន្តែវាមិនជាខុសឆ្គងអីទេណានៅក្នុងការសាងនេះអញ្ចឹងណាវាមិនជាខុសឆ្គងអីទេពីព្រោះយើងយកលទ្ធផលទី1ទៅប្រើនៅក្នុង step ទី2ឃើញទេអញ្ចឹងទេយើងមកមើលនៅក្នុង slide នេះពាក់ព័ន្ធជាមួយនឹង
ការសម្ភាសអំបញ្ញមិញអំបញ្ញមិញតែយើងនិយាយដល់គឺអញ្ចឹងណាបាត់ហើយនេះឧបមាថាយើងសម្ភាសឃើញថា A B C D វាមានអតិពលមានន័យថាវាជាចំណែកដែលធ្វើឲ្យលោកនយោនយោ3 4អ្នកហ្នឹងណាកើតមាននៅ identity នេះ identity នេះ professional identity នេះទៅពេញបាទនេះអញ្ចឹងយើងយកទៅពិនិត្យមើលដោយបរិមាណបែបបរិមាណប្រមូលទិន្នន័យយកវាទៅសរសេរឲ្យទៅជាអត្ថេទៅហើយយើងពិនិត្យមើលអតិពលវាតាមរយៈការព្យាករណ៍កាលណាព្យាករណ៍គឺការស្រាវជ្រាវបែបបរិមាណដែរថាតើ A B C D មានអតិពលទៅលើ professional identity របស់នយោមែនអត់ពេលយើងវិភាគគឺវិភាគព្យាករណ៍បើវាព្យាករណ៍បានគឺវាចូលរួមអធិប្បាយហើយមានន័យថាម៉េចពេលយើងសម្ភាសនយោក៏ឆ្លើយថាគាត់កើតមានអត្តសញ្ញាណក៏ដោយសារបច្ច័យ1 2 3ហ្នឹងដល់តែពេលយើងយកទៅព្យាករណ៍បរិមាណដើម្បីផ្ទៀងផ្ទាត់ពិនិត្យមើលឡើងវិញម្ដងទៀតក៏ឃើញថា1 2 3 4ហ្នឹងវាមានអត្តពលវាមានអត្តពលវាអាចព្យាករណ៍ professional identity ហ្នឹងបានបែបនេះចម្លើយពីរហ្នឹងវាទៅផ្លូវជាមួយគ្នាក៏អធិប្បាយមានន័យថាយើងក៏អភិប្រាយថាវាមានអត្តពលចេញអំពីអាហ្នឹងចឹងទៅបែបហ្នឹងក៏បានចឹងណាតែជារួមខ្ញុំបញ្យល់អានេះវិញណាអានេះគឺធម្មតាគ្នាយើងអាចយល់បានមានន័យថាម៉េចមានន័យថាសម្ភាសបានគ្រាន់តែយកទៅទៀងផ្ទាត់អតិពលនឹងឡើងវិញពិនិត្យមើលថាតើវាអូខេឬអត់អានេះក៏បានដែរសម្រាប់ការស្រាវជ្រាវធម្មតាតែខ្ញុំបញ្យល់អានេះវិញខ្ញុំបញ្យល់អានេះវិញដោយសារអានេះវាស្មុគស្មាញបន្តិចដែរសម្រាប់អ្នកដែលមិនធ្លាប់រៀនដល់ហ្នឹងចឹងណាអញ្ចឹងទេដំណើរការក្នុងការសាងឬការកែសម្រួលឧបករណ៍វាស់មួយមួយគ្រាយើងត្រូវស្គាល់ឲ្យច្បាស់សិនថាស្អីគេជាឧបករណ៍វាស់បើមិនអញ្ចឹងយើងទៅសាងមិនបានទេយើងមិនដឹងថាអាយើងចង់ធ្វើនឹងជាការបង្កើតឧបករណ៍វាស់ថ្មីទេដូចយើងធ្វើ research ឲ្យបានចំណេះដឹងថ្មីអញ្ចឹងបើយើងមិនស្គាល់ផងថាចំណេះដឹងវារូបរាងយ៉ាងម៉េចហើយចំណេះដឹងថ្មីនឹងវាយ៉ាងម៉េចដូចគ្នាអញ្ចឹងណា research ដើម្បីសាងឧបករណ៍វាស់ថ្មីថ្មីយើងអត់ដឹងថាហ្នឹងគេហៅថាឧបករណ៍វាស់ថ្មីថ្មីឬក៏អក្ខេថ្មីថ្មីយើងដឹងតែចង់សាងអីគេ model ភាពជាអ្នកដឹកនាំយើងដឹងតែចង់សាង model នៃការចូលរួមរៀនបើតយើងចង់ដឹងយើងដឹងត្រឹមថាហ្នឹងជា model នៃការចូលរួមរបស់សហគមន៍តែយើងមិនដឹងថាអាហ្នឹងវាជាឧបករណ៍វាស់អាហ្នឹងវាជាសមាសភាពនិយាយអូក្លេជាសមាសភាពណាគ្នាយើងសមាសភាពក្នុងនេះសំដៅដល់ការសាងសមាសភាពនៃគុណលក្ខណៈមួយដល់បៃតនផ្ដើមចេញពីការសម្ភាសកំណត់សមាសភាពហ្នឹងខ្ញុំឧទាហរណ៍រឿងមិនចោះខ្ញុំឧទាហរណ៍រឿងអីគេរឿងសឡាញ់ដែលឡាញ់ណាស់នេះយើងណាខ្ញុំដាក់មកខាងក្រោមខ្ញុំដាក់មកខាងក្រោមយើងទៅសួរអ្នកណាខ្លះបើយើងធ្វើពាក់ព័ន្ធជាមួយនឹងការស្រឡាញ់ជាតិរបស់គ្រូឡាវអូ The country អត់មានអ្នកណាបកើតតែយើងបកើតណាហើយសម្រាប់អីគេ
សើនឹងគាត់ teach នេះយើងបង្កើតឲ្យគ្រូពេលដែលយើងបង្កើតឲ្យគ្រូយើងត្រូវធ្វើម៉េចហើយម៉េចរបស់យើងនោះម៉េចរបស់យើងត្រូវផ្ដើមដោយ quality គឺសម្ភារត្រូវមកអញ្ចឹងណាបូកជាមួយនឹង quantitative គឺបរិមាណតែមិនមែនចេះតែបរិមាណទេខ្ញុំឃើញគេធ្វើបរិមាណដែរតែបរិមាណគេធ្វើ descriptive ទូនគេអត់ចេះទេកម្រិតខ្ពស់គេយកអីគេគេយក quantitative កម្រិត descriptive statistic report ត្រឹមមិនត្រឹម SD គេយកមក report ក្នុង research គេបង្កើតឬក៏កែសម្រួលគុណលក្ខណៈឬក៏សមាសភាពហ្នឹងមិនត្រូវទេឃើញទេវាមានរឿងដែលខ្ញុំថាមិនត្រូវសមាសភាពមួយគុណលក្ខណៈមួយដែលបង្កើតឡើងវាត្រូវតែបង្ហាញពី psychometric property អញ្ចឹងនៅពេលដែលយើងធ្វើ qualitative នេះណាយើងធ្វើ qualitative នេះដើម្បីរកអីដើម្បី identify វានេះដើម្បី identify ចេះអត់ត្រូវហ្នឹងណាដើម្បី identify characteristic នេះយើងខ្ញុំសេអង់គ្លេសណាអធិស្ឋានណា correct តែខ្ញុំបកឲ្យដែរ characteristic របស់អាហ្នឹងនេះរបស់អាគុណលក្ខណៈស្រឡាញ់ជាតិហ្នឹងអាហ្នឹងឯងដែលយើងធ្វើ qualitative ដែលយើងសម្ភាសហ្នឹងណាគ្នាយើងណាយើងសម្ភាសដើម្បីកំណត់គុណលក្ខណៈនៃការស្រឡាញ់ជាតិចុះយើងធ្វើ quant ធ្វើអី quantitative យើងធ្វើអីយើងធ្វើដើម្បី validate ដើម្បី validate អាឧបករណ៍ហ្នឹងអា mixer ហ្នឹង mixer of love for the country ហ្នឹងដើម្បី validate validate មានន័យថាម៉េច validate មានន័យថាយើងធ្វើឲ្យត្រូវនឹងបរិបទយើងយើងបង្កើតវាឲ្យទៅជាផ្លូវការ official ដើម្បី validate វាគឺយើងត្រូវរកឲ្យឃើញពី psychometric property នេះពាក្យបច្ចេកទេសគេហៅថា psychometric property គុណសម្បត្តិចិត្តវិទ្យារបស់អធិឬរបស់ឧបករណ៍វាស់ property នេះឃើញហើយហើយដើម្បីបានវាគេប្រើស្ថិតិមួយយ៉ាងហៅថា vector analysis ដែលក្នុងនោះមានពីរគឺ exploratory vector analysis ហើយនឹង confirmatory vector analysis ឃើញទេវាមានដំណើរការក្នុងការធ្វើហើយបើយើងធ្វើ quantitative ខ្ញុំឃើញគេធ្វើអញ្ចឹងអ្នកខ្លះធ្វើអញ្ចឹងបាទលើកទៅព្រះបន្ថែមទាំងណាតែគេយកបរិមាណបែប descriptive គេទៅពិនិត្យមើលនេះនោះអីអញ្ចឹងណាអ្នកខ្លះក៏គេនិតតែកាលណាខ្ញុំនិយាយដល់និតអញ្ចឹងគ្នាយើងខ្លះនឹកឃើញហ่ะចំ
លោកគ្រូលើកឡើងនេះដូចគ្រូអញធ្វើអញ្ចឹងនិយាយលេងណាកុំយកដាក់ខ្លួនអញ្ចឹងទេគឺគ្មានណាគេធ្វើអញ្ចឹងទេឧបករណ៍វាស់មួយឬសមាសភាពមួយបង្ហាញថាវាត្រូវនឹងបរិបទយើងឬអត់បង្ហាញថាវាមានប្រមាណអង់ឌីកាទ័រក្នុងហ្នឹងនេះវាមានប្រមាណអង់ឌីកាទ័រក្នុងហ្នឹងហើយអង់ឌីកាទ័រមួយមួយមានទំហំ loading ប៉ុន្មានគឺគេប្រើអានេះនេះឃើញទេអានេះគ្នាយើងបើសិនជាគិតថាអាចរៀនបានខែ6មានប្រដាល់វគ្គហ្នឹងណា3សប្តាហ៍យើងរៀនពេលយប់អញ្ចឹងដែរ7 9 30ម៉ោងតម្លៃ50ដុល្លារតម្លៃ50ដុល្លារនេះចាប់អរំក៏ចូលរៀនទៅអត់អីទេណាអញ្ចឹងទេគឺពេលដែលយើងសម្ភាសបានខ្ញុំបន្តកន្លែងសម្ភាសនេះឲ្យតិចទៀតណាពេលសម្ភាសបានឧបមាគ្រូសម្ភាសនឹងឲ្យកំណត់គុណលក្ខណៈនឹងឲ្យយ៉ាងម៉េចទៀតកំណត់គុណលក្ខណៈនឹងឲ្យយ៉ាងម៉េចទៀតខ្ញុំសេតណាកំណត់គុណលក្ខណៈនឹងឲ្យយ៉ាងម៉េចទៀតឧបមាថាយើងទៅដល់សម្ភាសថាម៉េចគេម៉េចភាសទៅឲ្យទៅបានគុណលក្ខណៈនឹងប៉ុន្តែសំណួរគោលថាតើគុណលក្ខណៈអ្វីខ្លះដែលបង្ហាញថាលោកគ្រូអ្នកគ្រូមានការឆ្លាញ់ជាតិនេះជាសំណួរគោលហ่ะសំណួរគោលនិងសំណួរយុទ្ធសាស្ត្រសម្ភារមិនដូចគ្នាទេណាគ្នាយើងណាសំណួរគោលយើងហៅថា central question សំណួរគោលជាសំណួរដែលត្រូវសរសេរនៅក្នុងអត្ថបទស្រាវជ្រាវឬក៏នៃខណ្ឌបទឬក៏សារណៈតែទៅពេលដែលជាសំណួរដែលត្រូវសម្ភារយើងមិនចាំបាច់សរសេរទេនៅក្នុងអត្ថបទស្រាវជ្រាវគេក៏មិនសរសេរដែរអញ្ចឹងទេឲ្យតែដឹងសំណួរគោលទៅយើងបំបែកជាចំណុចទៅសម្ភារបានហើយយើងទៅសម្ភារយ៉ាងម៉េចសម្ភារទៅដូចយើងចង់ដឹងក្មេងបោះបង់អញ្ចឹងណាសំណួរគោលគឺតាមមូលហេតុអ្វីខ្លះធ្វើឲ្យក្មេងបោះបង់នេះជាសំណួរគោលប៉ុន្តែពេលដែលយើងទៅសម្ភារបើយើងសម្ភារគ្រូក៏ប្រើសំណួរទៅឲ្យគ្រូយល់នឹងទៅពេលពុកម្ដាយរបស់សិស្សដែលបោះបង់ប្រើសំណួរដែលពួកគាត់អាចយល់បានទូក្មេងដែលបោះបង់ហ្នឹងក៏ប្រើហេតុអីបានជាអ្នកអីចឹងទៅទឹកសំណួរសម្ភារនិងសំណួរគោលវាមានលក្ខណៈមិនដូចគ្នាទេតែសំណួរយន្តសម្ភារគឺធ្វើម៉េចឲ្យសំណួរគោលរបស់យើងហ្នឹងបានសម្រេចមានន័យថាសួរអីបាទហ្នឹងអញ្ចឹងសំណួរគោលនៃការកំណត់អត្តសញ្ញាណនៃការឆ្លងជាតិដូចថាមិនអញ្ចឹងតាតើគុណលក្ខណៈខ្លះដែលបង្ហាញចង្អុលបង្ហាញថាលោកគ្រូអ្នកគ្រូអាចមានការឆ្លងជាតិអីចឹងអញ្ចឹងទេយើងក៏ទៅសម្ភារទៅអាចនិយាយលេងលោកគ្រូអ្នកគ្រូគិតថាលោកគ្រូអ្នកគ្រូតោះថ្ងៃនឹងធ្វើអីខ្លះបើយើងកឹងដឹងណាយើងទៅជួបអ្នកដែលឆ្លងជាតិអីខ្លះទៅមានន័យថាលោកគ្រូអ្នកគ្រូដែលគេទទួលស្គាល់ថាមានមនសិការយើងទៅសួរគាត់លោកគ្រូធ្វើអីរត់អីចឹងណារាល់ថ្ងៃបរៀនមិនគិតជាមួយសិស្សយ៉ាងម៉េចអីចឹងទៅទៅថ្ងៃមុខចង់ឃើញយ៉ាងម៉េចអាឧទាហរណ៍យកមកជាលបះគ្នាយើងឲ្យតាន់ណាជា idea នឹងហើយដែលយើងត្រូវយកមកសរសេរជាលបះឃើញទេឧបមាថាយើងសម្ភាសអស់ហាគ្រូ10នាក់ហើយយើងទៅសម្ភាសអ្នកចេះដឹងបន្ថែមទៀតអ្នកចេះដឹងអាចអ្នកនៅក្នុង field អប់រំហើយខ្លាំងប្រកែកដឹងហើយថាគ្រូដែលឆ្លងជាតិមានមនសិការជាតិជាគ្រូដែលគួរតែធ្វើរឿងអីខ្លះហ្នឹងហើយយើងទៅសម្ភាសមកអស់ឬក៏យើងអាចទៅសួរពិសេសក៏បានដែរក៏អាចដែរមិនអញ្ចឹងសិស្សត្រូវការគ្រូបែបម៉េច
្រូបែបវិជ្ជាមានវិជ្ជាមាននឹងហើយដែលសិស្សត្រូវការហើយដែលគ្រូដែលអាចឆ្លើយតបនឹងតម្រូវការនៃការរៀនរបស់សិស្សបានមានន័យថាគ្រូនឹងបានបំពេញនៅតម្រូវការរៀនរបស់សិស្សនឹងមិនហៅថាគ្រូឆ្លងជាតិគ្រូមានមនសិការក្នុងអាជីពការងាររបស់គាត់ឃើញទេអញ្ចឹងទេយើងយកមកទាំងអស់ខ្ញុំឧទាហរណ៍ថាសម្ភាសទាំងអមាន30 idea ហុកហុកគ្នាអឺនិយាយចឹងក៏មិនត្រូវជារួមបាន30 idea មានន័យថាទាំងដូចគ្នានិងខុសគ្នាបើយើងសម្ភាសគ្រូ10នាក់អ្នកជំនាញ5នាក់សិស្ស5នាក់ឬ10នាក់ចឹងឧទាហរណ៍ណាឬក៏យើងមិនយកពិសេសក៏បានដែរត្រឹមយើងចឹងណាគ្រូនិងអ្នកជំនាញមានន័យថា idea ទាំងដូចគ្នាទាំងមិនដូចគ្នាមានន័យថាមនុស្សដូចគ្នានៅក្នុងអាជីពដូចគ្នាវាឆ្លើយមកប្រកាសជាមានដូចគ្នាហើយមិនអត់ទេអញ្ចឹងមានដូចគ្នាមានខុសគ្នាអញ្ចឹងមានន័យថា idea ទាំងដូចទាំងមិនដូចសរុប30 idea សរុប30 idea ឃើញទេយក30 idea ហ្នឹងទៅសរសេរជា30ល្បះ30 sentence ឬក៏យើងហៅថា item ឃើញទេយើងហៅថា itemឬយើងហៅថាអត្តដាក់សញ្ញាសមើវិញណា item ឬយើងហៅថា indicator គឺអង់ឌីកាទ័រនឹងឯងឃើញអត់យើងបាន30អង់ឌីកាទ័រអត់ទាន់ដឹងថា30អង់ឌីកាទ័រដែលចង្អុលបង្ហាញពីការឆ្លងជាតិហ្នឹងហូបមកថាម៉េចគ្រូយកចិត្តទុកដាក់នឹងលទ្ធផលសិក្សារបស់សាស្ត្រអមតាកាលណាគ្រូយកចិត្តទុកដាក់បង្ហាញថាគ្រូឆ្លាញ់ជាតិឆ្លាញ់មានមនសិការជាតិអាហ្នឹងមួយ sentence មួយ idea បែបហ្នឹងបែបហ្នឹង30ល្បះយក30ល្បះទៅធ្វើអីយកទៅធ្វើជា scale 1 2 3 4 5តែអាហ្នឹងចាំរៀនដល់ហ្នឹងណាយើងចាំបន្តទៀតអានេះខ្ញុំត្រុសខ្ញុំអាចនិយាយសរុបរួមឲ្យច្បាស់ទាំងមូលបានទេដោយសារតែវាវែងវាច្រើនពេកខ្ញុំត្រុសជាដំណើរការឲ្យគ្នាយើងស្ដាប់យក30 item ហ្នឹងទៅប្រមូលតិន្ន័យមកជាទូទៅយើងយក item 1គុណនឹងសំណាក់5ដងយ៉ាងតិចតែបើយកគុណនឹង10ដង20ដងរឹតតល្អអញ្ចឹងបើសិន30 item យើងគុណនឹង10ដងយើងប្រមូល300នាក់10ដងមានថាអង្ឌីកាទ័រមួយគុណនឹងសំណាក់10នាក់អះបើសិនជាយើង20នាក់ក្នុងមួយអង្ឌីកាទ័រត្រូវគុណនឹង600អះត្រូវយក600នាក់ប្រមូលពីសំណាក់ពីគ្រូអាប្រមូលតន័យពីគ្រូហ្នឹងដែលជាក្រុមគោលដៅរបស់យើងហ្នឹង600នាក់យកមកពេលដែលយើងយកមកយកមកវិភាគសមាសភាពនេះឃើញទេពេលដែលយើងយកមកយកមកវិភាគសមាសភាពភាគសមាសភាពដើម្បីអីដើម្បីឲ្យដឹងថាអា30អង់ឌីកាទ័រហ្នឹងអា30ល្បះហ្នឹងពេលដែលយកមកវិភាគថាតើវាបានប៉ុន្មានសមាសភាពនេះអា30 item ហ្នឹងវាបានប៉ុន្មានសមាសភាពនេះនេះយើងក៏យើងហៅថា factor ភាសាសាមញ្ញណាភាសាសាមញ្ញពេលដែលវិភាគ factor យើងហៅ factor នឹងឯងនេះបានប៉ុន្មានសមាសភាព30 item បានប៉ុន្មានសមាសភាពជាគោលការណ៍សមាសភាព1ជាគោលការណ៍ស្ថិតិណាសមាសភាព1ផ្ដើមពីអង្ឌីកាទ័រចំនួន3មានន័យថាសមាសភាព1បើមានអង្ឌីកាទ័រ3រត់នៅក្នុងហ្នឹង
គឺយើងអាចហៅវាថាជាសមាសភាពមួយបានហើយតែបើសមាសភាពមួយហ្នឹងមានអង្គឌីកេតតែ2ឬ1គឺมันអាចបង្កើតជាសមាសភាពបានទេតលតែសមាសភាពមួយហ្នឹងអង្គឌីកេតហ្នឹងវារត់ចូលចាប់ពី3ឡើងទៅហើយគ្នាយើងអាចពងសម័យដែរគ្រូពេលដែលវិភាគទៅវាមិនទៅយើងសម័យសិនទៅបើសិនជាគ្នាយើងមានពេលរៀនឬក៏អីនឹងឃើញណាមានន័យថា30ហ្នឹងយើងយកទៅវិភាគចេញអំពីតនន័យមិញដែលយើងថាប្រមូលពី20នាក់ក្នុងមួយអង្គឌីកេតវា600នាក់អញ្ចឹងយកទៅវិភាគទៅវិភាគឲ្យវារត់ចូលទៅតាមអ្វីដែលវាអាចចូលបាននោះយើងនឹងឃើញតើ30អង្គឌីកេតហ្នឹងញែកទៅជាសមាសភាគបានប្រមាណសមាសភាគឥឡូវយើងទៅវិញចាំទៅមើលស្តង់ដារនយោយើងទៅវិញទៅមើលស្តង់ដារនយោស្តង់ដារនយោមានប្រមាណសមាសភាគក្នុងមួយសមាសភាគមានតួអង្គឌីកេតអីខ្លះតាមពិតយើងត្រូវយកអាទាំងអស់ហ្នឹងអាអង្គឌីកេតទាំងអស់ហ្នឹងយកមកវិភាគសមាសភាគសិនថាតើវារត់ត្រូវតាមនឹងអត់អឺឃើញអត់អញ្ចឹងទេគឺយើងអត់ទាន់ដឹងទេថា30អង្គឌីកេតនេះពេលដែលវិភាគទៅបានប្រមាណសមាសភាគយើងមិនទាន់ដឹងទេណាយើងមិនទាន់ដឹងខ្ញុំក៏មិនទាន់ដឹងដែរព្រោះមិនទាន់ធ្វើផងអ្វីដែលខ្ញុំកំពុងនិយាយនេះអត់ទាន់មានគេធ្វើទេណាអញ្ចឹងហើយបានខ្ញុំឆ្លើយថាខ្ញុំក៏មិនដឹងដែរព្រោះមិនទាន់ធ្វើផងតែបើធ្វើគឺធ្វើទៅផ្លូវហ្នឹងទាន់ទេបើធ្វើគឺធ្វើទៅផ្លូវហ្នឹងអញ្ចឹងពេលដឹងថាបានប្រមាណសមាសភាគហើយយើងមើលទៅលើសាច់ខំមេត្រិកប្រពៃវិទៀតគុណសម្បត្តិចិត្តវិជាល្អទេអានេះខ្ញុំសូមមិនបញ្យល់ទេណាវាសិតតែភាសាស្ថិតិតរៀនតរៀនអញ្ចឹងគឺពេលដែលយើងសាងឧបករណ៍វាស់ថ្មីថ្មីគឺយើងត្រូវសាងបែបហ្នឹងណាគ្នាយើងណាអត់អាចទៅសាងដោយវិធីផ្សេងបានទេព្រោះអីអ្វីដែលគេត្រូវការគឺអីគ្នាយើងគឺតួនេះតួនេះតួហ្នឹងយកទៅបច្ចេកឃើញទេតួហ្នឹងយកទៅបច្ចេកហើយចេញអំពីគុណភាពតួដែលគេចង់បានគឺតួនេះយើងសម្ភាសយ៉ាងម៉េចបាន30របស់ហ្នឹងមកឃើញទេយើងសម្ភាសយ៉ាងម៉េចបាន30របស់ហ្នឹងមកអាចឹងដំណើរដើមតោងរបស់វាចេញអំពីគុណភាពដែលសរុបបាន30របស់បញ្ជាក់ពីគុណលក្ខណៈនៃការស្រឡាញ់ជាតិរបស់គ្រូហើយយើងយកអា30របស់មកយកមកបានប្រមាណសមាសភាគឃើញទេយកមកញែកសមាសភាគដោយស្ថិតិវិភាគសមាសភាគតើបានប្រមាណសមាសភាគហើយបានប្រមាណសមាសភាគក៏ដោយប្រសិនបើ psychometric property របស់យើងនៅទៀបទៀបមិនចូលលក្ខខណ្ឌរបស់វាទេយើងក៏មិនអាច report បានដែរឃើញទេអញ្ចឹងមិនមែនចេះតែស្រួលស្រួលប៉ុន្មានទេណាតែគ្រប់យ៉ាងវាផ្ដើមចេញពីអីគ្រប់យ៉ាងវាផ្ដើមចេញអំពីការសរសេររបស់នីមួយនីមួយឲ្យច្បាស់ច្បាស់ហើយងាយយល់តោះណាសេ30របស់ឲ្យច្បាស់ច្បាស់ហើយងាយយល់កញ្ញាហើយយកទៅប្រមូលតនន័យដោយសុំការចូលរួមពីលោកគ្រូអ្នកគ្រូដោយស្មោះអស់ពីចិត្តឲ្យគាត់គូឲ្យស្មោះអស់ពីចិត្តកុំឲ្យបាត់ណាបាត់ណៃយើងដឹងតាដេកហើយដឹងតាស្បៃហើយយើងអញ្ចឹងណាអូខេមកលោកគ្រូលោកគ្រូឃើញលោកគ្រូលើកដៃបាទបាទលោកបាទជម្រាបសួរលោកគ្រូបាទនៅខ្ញុំមានជាសំណួរឆ្ងល់មួយទេអានេះទៅតាមការគិតរបស់ខ្ញុំទេដល់ខ្ញុំមើលទៅតាមមេរៀនរបស់លោកគ្រូបានគូសណាតាមការគិតរបស់ខ្ញុំទេ
បើខ្ញុំមើលទៅលើប្រភេទមិចហ្នឹងទៅមានន័យថាយើងត្រូវប្រមូលជាគុណវិស័យមួយហើយបានយើងមកវិភាគវិភាគឲ្យយើងបានជាលទ្ធផលមួយហើយបាទយើងដូចជា skip ទៅលើលទ្ធផលនៃគុណវិស័យហ្នឹងមួយហើយបានយើងទៅធ្វើបរិមាណវិស័យមួយទៀតប្រមូលបានហើយយើងយកវិភាគមួយទៀតហើយមួយទៀតមកដល់ពេលយើងបានលទ្ធផល2នឹងបញ្ចូលគ្នាបានយើងជាសញ្ញោគចេញជាលទ្ធផលមួយជារួមតែម្ដងរវាងបរិមាណហើយនឹងគុណវិស័យអាហ្នឹងតាមការគិតរបស់ខ្ញុំទី1តែអញ្ចឹងមែនទេអត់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 ចឹងទេអត់ចឹងទេអត់អត់ចឹងនោះណាអញ្ចឹងយើងអាចថាមិនវិញចឹងនោះឡើយក្នុងករណីហ្នឹងលោកបាទមានន័យថាអាមើលម្ដងទៀតណាមើលក្នុងនេះម្ដងទៀតអាក្នុងនេះក៏ខ្ញុំបានដាក់នេះបញ្យលពីសមាសភៈនៃគុណលក្ខណៈឲ្យទៅបានលក្ខណៈចរិយារបស់នេះមួយឲ្យបានត្រឹមត្រូវខ្ញុំអត់បានថាយកនេះមកបញ្ចូលទេណាអត់បានដាក់អីណាអូខេឡើយមើលម្ដងទៀតនេះអូខេនេះមានន័យថាចម្លើយដែលទទួលថាសមាសភៈឬគុណលក្ខណៈឬអធិដែលពាក់ព័ន្ធជាមួយនឹងកសលញ្ជាតិរបស់គ្រូថាវាមានប្រមាណសមត្ថភាពគឺយកចម្លើយសម្រាប់ចេញអំពីdesign ទី2គឺបែបបរិមាណតោះនេះគឺបែបបរិមាណមានន័យថា30 sentence នេះ30 item នេះគឺចប់ត្រឹមទី1ហ្នឹងឯងចប់ត្រឹម design ទី1គឺគុណភាពហ្នឹងឯងតែយើងយកចម្លើយពីទី1យកមកប្រើបើអត់ទី1នេះទេយើងមិនអាចឈានមកដល់ធ្វើទី2នេះបានទេពេលដែលយើងអធិប្បាយគឺយើងអធិប្បាយពេលអភិប្រាយទទួលបានហើយថាអភិប្រាយអានេះបញ្ចូលបន្តិចដែរមុននឹងមកដល់អានេះក៏យើងត្រូវបង្ហាញអានេះបន្តិចដែរមិនអត់ទេណាតែចម្លើយដែលសំខាន់មិនយកពីនឹងបញ្ចូលគ្នាទេអត់យកមកអធិប្បាយរួមគ្នាទេមានន័យថាចម្លើយដែលបានគឺពឹងទៅលើ construct ឬ factor ដែលចេញអំពី factor analysis នេះជាចម្បងយើងអត់មកពិភាក្សាជាមួយនេះទៀតទេអញ្ចឹងណាអញ្ចឹងមានន័យថាអ្វីដែលយើងធ្វើបកស្រាយអាលទ្ធផលចុងក្រោយដែលលោកគ្រូបានគូសមិញគឺយើងយកពីអាបរិមាណវិស័យវិញទិន្នន័យដែលចេញមកពីសភាវិញអញ្ចឹងមែនទេលោកគ្រូបាទបរិមាណមានសភាណាបរិមាណយើងធ្វើ analysis បាទពេលដែលយើង report និយាយរួមលោកគ្រូទៅមើលគំរូមួយសិនអញ្ចឹងណាលោកគ្រូមើលគំរូដែលខ្ញុំឲ្យមួយនឹងសិននេះគំរូមួយនេះអញ្ចឹងលោកគ្រូនឹងដឹងឲ្យថាគេ report យ៉ាងម៉េចហើយគេ discuss យ៉ាងម៉េចក្នុងនេះណាអញ្ចឹងឯងបានពេលដែលខ្ញុំបញ្យលប្រភេទនេះមួយនេះមួយខ្ញុំអមវាមកជាមួយនឹងអត្តបទស្រាវជ្រាវដែលគេបោះពុំហើយដើម្បីឲ្យគ្នាយើងអាចយកទៅ download មើលជាគំរូបានអញ្ចឹងណាអញ្ចឹងតែគឺបើកាលណាយើងសម្ភាសធ្វើអីដែលថ្មីក៏មកបែបហ្នឹងយើងកែសម្រួលក៏បែបហ្នឹងកែសម្រួលមានន័យថាអង់ឌីកាទ័ររបស់គេមានខ្លះយើងសម្ភាសបន្ថែមដើម្បីបញ្ចូលខ្លះអត់មកថាអង់ឌីកាទ័ររបស់គេមានត្រឹម5 10 20អីទេតែយើងមើលទៅវាដូចមិនទាន់ឆ្លើយតបនឹងបរិបទយើងណាអញ្ចឹងតែយើង5 10 20ហ្នឹងក៏យើងຕົកដែរតែយើងសម្ភាសបន្ថែមយើងសភាពបន្ថែមទៅមានអង់ឌីកាទ័រឬក៏មានអាយថឹមហ្នឹងវាលើសអំពីមានន័យថាវាខុសពី10 20ហ្នឹងណារបស់គេមានស្រាប់ហ្នឹងយើងក៏យកមកបញ្ចូលទៅមកថាយើងបាន35ទាំងរបស់គេមានស្រាប់ទាំងយើងសភាពបន្ថែមមកវាមានលក្ខណៈខុសអំពីគេមុន15របស់គេចាស់មាន20យើងសភាពបាន5 10ចំណុចទៀត35យើងយកទាំងអស់ហ្នឹងយើងយកទាំងអស់ហ្នឹងយកមកវិភាគសមាសភៈនេះឃើញទេយកមកធ្វើមកតង់តិចគឺវិភាគសមាសភៈអញ្ចឹងវានឹងរៀប construct ឬក៏ factor ឲ្យយើងថ្មីហើយថាតើមានប្រមាណសមាសភៈហើយយើងក៏ពិនិត្យមើល
តម្លៃស្ថិតិរបស់វាទៅដើម្បីមកឆ្លើយតបឲ្យបាននៅ psychometric property របស់វាហ្នឹងអញ្ចឹងណាបាទមួយទៀតលោកសំកាត់ផ្សារនោះតិចដោយសារនឹកឃើញតកតងមួយការចុះទៅសម្ភារក៏ដូចជាប្រមូលទិន្នន័យបែបជាលក្ខណៈខ្វានហ្នឹងថាតើយើងអាចធ្វើម្ដងទាំងពីរបានដែរឬទេឬក៏យើងធ្វើជាដំណាក់កាលដែរលោកបាទមិនបានយើងធ្វើបរិមាណបានវាតើមាន30របស់នេះមកសិនព្រោះយក30របស់ហ្នឹងមកធ្វើកម្រងសំណួរកម្រងកំណួរចេញចេះហើយបើយើងទៅសម្ភារហងយើងទៅប្រមូលហងយកអីទៅប្រមូលបរិមាណយើងពឹងលើការសម្ភាសបានហើយយើងយកមកទៅសេជាលបះអញ្ចេះបានបានទៅប្រមូលតនីបរិមាណហើយយកមកសម្ភាសធ្វើមកវិភាគសមត្ថភាពបើយើងទៅតំណាលគ្នាអត់បានទេយកចម្លើយតង់ទី1យកមកធ្វើជាកម្រងសំណួរដើម្បីធ្វើតង់ទី2បន្តអញ្ចឹងមិនអាចទៅតំណាលគ្នាបានទេបាទបាទបាទតោះនោះបាទប៉ុន្តែមួយទៀតបើសិនជាយើងមើលវាទៅដូចបើសិនយើងធ្វើជាដំណាក់កាលយើងជាអ្នក researcher ត្រូវចំណាយថវិកាច្រើនគឺមើលទៅកន្លែងហ្នឹងណា researcher អត់និយាយរឿងលុយមិនលុយទេអញ្ចឹងបានគេឲ្យយើងពិចារណាមុនថាយើងមានធនធានគ្រប់គ្រាន់នឹងធ្វើវាអត់យើងមានពេលវេលាគ្រប់គ្រាន់នឹងធ្វើវាអត់តែយើងអត់មានតែខ្ញុំលុយតិចខ្ញុំចុះម្ដងយកអីទៅប្រមូលយើងពឹងលើអា30របាស់ដែលសម្ភារបាននេះយកមកប្រមូលនៅតង់ទី2ហើយ30របាស់នេះយើងអត់ដឹងទេថាគេឆ្លៃមកអីខ្លះឥឡូវលោកគ្រូដឹងអត់ថាដាក់សញ្ញានៃការឆ្លងជាតិមានអីខ្លះហើយលោកគ្រូចង់ទៅប្រមូលទាំងអាកម្រងសំណួរដែរលោកគ្រូយកអីទៅប្រមូលបើសុំបីតែអា10 20ឬក៏30របាស់នេះយើងមិនទាន់ដឹងហងថាវាមានមុខមាត់យ៉ាងម៉េចហ៎អត់បានទេអានឹងដល់ធ្វើ literature review ទៀតលោកមានទេ literature review មិនក៏បានដែរពីព្រោះវាអត់ទាន់មានណាវោះផងចុះបើសិនយើងទៅអានជាអត្ថបទជា journal ឬក៏គេបានស្រាវជ្រាវមុនមកប៉ុន្តែវាតកតងឬក៏ស្ដៀងទៅជាមួយនឹងអាការសឡាញ់ជាតិហ្នឹងបានដែរទេលោកបាទយកមកនេះបានវាមិនទាស់ខុសអីទេយកមករួមចំណែកតែឲ្យរំលងការសម្ភាសជាក់ស្ដែងក្នុងធម្មជាតិយើងត្រកយើងគ្រូយើងមិនបានព្រោះយើងសាងឲ្យគ្រូយើងយើងត្រូវតែទៅយោធម្មជាតិនៃការឆ្លងជាតិរបស់គ្រូយើងតោះនេះហ្នឹងមិនបានបើលោកគ្រូកាលនេះយូរវែកពីហោមួយលបាយទៅ30លបាយអញ្ចឹងលោកគ្រូយកគ្រូទីហោមួយលបាយខ្ញុំមកទៅសេហើយបើកើជាកម្រងបើកើជាកម្រងសំណួរនៅខាងក្រុមដើម្បីយកទៅអាលើហ្នឹងគឺបើកើកម្រងសំណួរមួយសំណួរដើម្បីសួរហើយមានលទ្ធផលមួយហើយអញ្ចឹងគេកំណត់មួយហើយអញ្ចឹងបន្តមកខាងក្រុមទី2នេះលោកគ្រូអាចតើ same ជា scale ជាអីបន្តទៀតឬដើម្បីឲ្យគាត់គូសម្ដងទៀតឬយ៉ាងម៉េចវាគូឡើងនេះមែនទេមែនយក30នេះទៅសួរទេអា30នេះបានក្រោយពេលសម្ភាសហើយតើបាទបាទនឹងកន្លែងឥឡូវឧទាហរណ៍លោកគ្រូឧទាហរណ៍មួយចំណុចកន្លែងនេះមើលឧទាហរណ៍30ហ្នឹងឧទាហរណ៍ថាមាន1 sentence ឬមួយលបាស់លោកគ្រូពួកដាក់តែមិនឧទាហរណ៍គ្រូបាទអូដាក់ចង់និយាយថាខ្ញុំឧទាហរណ៍មិនអញ្ចឹងអាឧទាហរណ៍ណាវាអាចសម្ភារវាគាត់ជាអាចបានហើយអមថាម៉េចបើបាល់គូលសេតសេព័ត៌មាននឹងហ្នឹងទៅបាទអមថាដើម្បីបង្ហាញពីការឆ្លងជាតិto reflect ទៅដល់ណាឬក៏ teacher who love the country ឧទាហរណ៍ណា
បាទឧទាហរណ៍លោកគ្រូបេសអាចសំលូមួយឲ្យឆ្លើយគ្រូម្នាក់គាត់ឆ្លើយនេះយកតែម្នាក់បានឧទាហរណ៍ Okay sing of student អីគេ future ឧទាហរណ៍អញ្ចឹងណាឧទាហរណ៍នេះឃើញចុះតែមិនដឹងគេឆ្លើយមិនណាតែនេះខ្ញុំឧទាហរណ៍ណានិយាយគាត់ណាបាទឧទាហរណ៍លោកគ្រូបាទអះឧទាហរណ៍ដាក់1 2 3 4 5តែ scale នេះ scale នេះយើងដាក់អីឃើញទេពេលដែលគាត់គូគឺគាត់គូតាមហ្នឹងអញ្ចឹងយើងដាក់អី agree disagreement អញ្ចឹងបើ agree disagreement ខ្ញុំតម្លាក់ទៅវិញមួយ strongly disagree ពេលដែល strongly disagree មានន័យថាគេមិនយល់អញ្ចឹងមានន័យថាអឺគ្រូដែលស្រឡាញ់ជាតិតែតែគិតអនាគតសោះអឺគេមិនយល់អញ្ចឹងតាមពិតបើគ្រូទូទៅគឺគេមិនមែនយល់លេខ1ហើយមិនអញ្ចឹង strongly disagree តែខ្ញុំដាក់ឲ្យគ្នាយើងមើលចាស់អីតាមពិតដាក់ឲ្យស្មើគ្នាចេះវិញណាសិនដល់ strongly disagree disagree នេះគឺធម្មតាហ្នឹងគឺវាថាម៉េចneutral neutral ដូចស្អីមិននេះមានធម្មតាអាផែនចេះណាចេះត្រៃបើខ្ញុំមិនស្អីខុសកុំស្អីតាមមានន័យថាកុំស្អីតាម slide អានេះគឺ agree ហើយអានេះគឺ strongly disagree នេះ strongly agree strongly agree strongly agree ទៅ agree ទៅងប់បណ្ដោយនេះ strongly disagree strongly agree ឃើញទេអញ្ចឹងគាត់មើលបើគាត់ថាអេគាត់អូខេអ្នកគ្រូដែលស្រឡាញ់ចិត្តគ្រូតែងតែគិតអីសោះរបស់សោះអញ្ចឹង agree គាត់គូលេខ4ឬគាត់ថាអូខេអភិមហាអូខេ agree គាត់គូលេខ5ឃើញទេអញ្ចឹងទេគុណលក្ខណៈបែបអញ្ចឹងយើងទៅសេជាលបាស់មួយជា sentence មួយដែលមានមួយ idea ជាទូទៅព្យាយាមឲ្យបានមួយ idea ធ្វើមិនឲ្យមាន one idea ដើម្បីកុំឲ្យអ្នកគូពិបាកមកស្មានក្នុងការគិតអញ្ចឹងបែបហ្នឹង30អានឹងបើតាមឧទាហរណ៍យើងនេះណាតាមនឹង30អញ្ចឹងអាការដែលយើងបាន1 នេះមកនេះវាតលតែយើងសម្ភាសសិនព្រោះគេឆ្លើយមិនយើងមិនដឹងផងគ្រូឆ្លើយមកយ៉ាងម៉េចក៏មិនដឹងផងអញ្ចឹងអាការដែលយើងបាននឹងវាអាចយកពីការសម្ភាសនឹងសុតឬក៏បានពី literature review យកមកបន្ថែមអត់បញ្ហាទេមិនចោលទេពីព្រោះយើងព្យាយាមរកគុណលក្ខណៈឲ្យបានច្រើនតាមដែលយើងអាចយកមកបានអញ្ចឹង literature review ណាស្តៀងដូចថ្ងៃមុនយើងរកទៅឃើញថាស្រឡាញ់ធម្មជាតិមែនទេការស្រឡាញ់និងការ care ការខ្វល់ខ្វាយយកចិត្តទុកដាក់រឿងធម្មជាតិអញ្ចឹងវាប្រហែលយើងក៏អាចយកមកប្រើបានអត់យើងមើលទៅអញ្ចឹងយើងប្រើ literature review បន្ថែមសម្ភាសក៏យកមកបូកគ្នាដើម្បីសរសេរឲ្យទៅជា indicator ឬក៏ item នេះហើយយកមកវិភាគសមាសភាពតាមរយៈអាប្រមូលករណីបែបបរិមាណនេះដែលសិស្សធ្វើម៉េចឲ្យចេញជាលបាស់មាននៃស្រាប់បានគ្រប់គ្រាន់ណាមួយ idea ព្យាយាមសរសេរមួយ idea អូខេណា
អញ្ចឹងទេវិធីដែល report ឬយ៉ាងណាយ៉ាងណីគ្នាយើងដូចខ្ញុំថាអញ្ចឹងយើងមិនអាចរៀនប៉ុណ្ណេះយើងចេះទេដូចខ្ញុំថាអញ្ចឹងណាយើងរៀនវិធីសាស្ត្រស្រាវជ្រាវត្រឹមតែវិធីសាស្ត្រស្រាវជ្រាវមិនអាចធ្វើ research បានទេខ្ញុំភ្នាល់ហើយបើធ្វើបានក៏ធ្វើបានបែបគុណភាពដែរហើយក៏មិនទាន់ត្រឹមត្រូវដែរយើងដឹងថាគុណភាពគឺសម្ភារតែរបស់យើងប្រភេទអីអូខេជាទូទៅគឺសម្ភារសតគឺ phenomenology នឹងឯងឬ case study នឹងឯងតែវាមិនអាចទៅដល់ ground dictionary ដែលយើងចង់បាននេះទេព្រោះយើងអត់ស្គាល់ប្រភេទវាច្បាស់លាស់មិនដឹងធ្វើម៉េចផងអញ្ចឹងហើយបានខ្ញុំប្រាប់ថាគ្រូរៀនវគ្គវិធីសាស្ត្រស្រាវជ្រាវមួយធ្វើ research បានទេដឹងដាប់ម្ដីប៉ិតឬម្ដីខ្លាំងខ្លាដឹងដាប់គ្រូនិយាយប៉ិតធ្វើមិនបានទេអញ្ចឹងហើយបានយើងរៀនវិធីសាស្ត្រស្រាវជ្រាវនៅតាមសាលារបស់យើងហ្នឹងយើងធ្វើមិនបានហ្នឹងវិញនៅមានរឿងនៅក្នុងហ្នឹងទៀតហើយយើងរៀនវិធីសាស្ត្រស្រាវជ្រាវយើងរៀនប៉ុន្មានម៉ោងហើយគ្រូយើងបញ្យលដូចខ្ញុំបញ្យលអត់និយាយអញ្ចឹងហ្មងខ្ញុំហ៊ាននិយាយអញ្ចឹងហ្មងខ្ញុំបញ្យលផងដល់ខ្ញុំថារៀនវគ្គវិធីសាស្ត្រស្រាវជ្រាវមួយ30ម៉ោងដល់ធ្វើមិនទាន់បានអញ្ចឹងហើយខ្ញុំបំបែកមកវគ្គទូចទូចទូចដើម្បីឲ្យគ្នាយើងអាចចូលមកស្ដាប់បានហើយខ្ញុំមិនគិតលុយទេខ្ញុំ free ទេគិតតែថ្លៃទឹកតែទេអើគ្នាចូលមកស្ដាប់អាវៈបំបែកនោះឲ្យវាបានស៊ីជម្រៅជាងការដែលស្ដាប់វគ្គវិធីសាស្ត្រស្រាវជ្រាវតែម្យ៉ាងលោកគ្រូសុំសួរមួយលោកគ្រូបានលោកគ្រូក្នុងករណីចូលដល់បកាត់សំណួរយើងសួរតើតាយើងសួរជាន់អ្នកដែលធ្វើគុណភាពមុនឬមួយយ៉ាងម៉េចគឺយ៉ាងណាជួយសួរជាន់អ្នកធ្វើគុណភាពមុនម៉េចលោកគ្រូខ្ញុំអត់ទាន់យល់ចង់និយាយថាមុនដំបូងយើងធ្វើបែបគុណភាពហើយលោកគ្រូយើងបានចំណុច30លបាលោកគ្រូបាទតបយើងសភាមនុស្សតាមពីមុន20នាក់ដល់ពេលដល់បរិមាណយើងសភាអ្នកចាស់ត្រែលោកគ្រូមិនលោកគ្រូអូមានភាសណាលោកគ្រូមូលតន័យបរិមាណបាទភាសដាក់សភាគឺគុណភាពបើយើងសភាគឺការស្រាវជ្រាវបែបគុណភាពហើយបើសភាយើងហៅបរិមាណមិនកើតលោកគ្រូអូបានលោកគ្រូបាទយើងប្រមូលដោយកម្រងសំណួរអាចយកអង្ឌីកាតើ1គុណនឹង10ឬ20សំណាក់ទៅបើខ្ញុំថាអញ្ចឹងបើ30យើងគុណនឹង20សំណាក់យើងបានសំណាក់ទាំងអស់600នាក់ហើយគ្នាយើងអាចឆ្ងល់ថាព្រោះអានឹងគេយកច្រើនម៉េះរៀននៅបណ្ដឹងរៀនបណ្ដឹងពេលដែលខ្ញុំធ្វើ research បែបនេះហើយ research បែបហ្នឹងខ្ញុំធ្វើកាល master ខ្ញុំរៀននៅ master ជូឡាខ្ញុំសុំច្បាប់ប្រមូលតិន្នន័យអាក្រសួងគាត់សួរខ្ញុំគាត់ចុះច្រើននោះខ្ញុំស្នើសុំ40គ្រឹះស្ថានដំសិក្សាអញ្ចឹងគាត់ត្រូវចេញលិខិត40ច្បាប់ដែរហើយគាត់បាក់គាត់ថាគាត់បាក់សរសេរហើយគាត់សួរខ្ញុំថាលោកគ្រូតែគាត់រាប់អានយើងដែរនោះតែគាត់ឆ្ងល់លោកគ្រូឯងចូលច្រើនសាលាម៉េចគេរៀននៅជប៉ុននៅអូស្ត្រាលីគេយកតែ2-3សាលាលោកគ្រូឯងចូលមកហើយយើងមិនដឹងទៅបញ្យលគាត់មើលគាត់យល់យើងមានតែប្រាប់ថាយើងកុហកណាយើងខ្ជិលលក្ខណៈបច្ចេកទេសយើងកុហកដើម្បីឲ្យកុំអស់វាមានបញ្ហាញេញៃយើងប្រាប់គាត់ថាសកលវិទ្យាល័យខ្ញុំគេតម្រូវលោកគ្រូជួយខ្ញុំបន្តិចទៅគេថាបើមិនបាន40យ៉ាងហោចណាស់40សាលាបើមិនបានទេគឺគេអត់ឲ្យធ្វើទេគាត់ថាអូអញ្ចឹងហ្នឹងអត់អីហ្នឹងអញ្ចឹងគាត់ទៅសេគ្រប់គ្រឹះស្ថានទាំងតាហើយយើងជូនគាត់កាលហ្នឹងដូចជា20រៀលទៅថ្ងៃអាទិត្យផងព្រឹកថ្ងៃអាទិត្យក៏គាត់ទៅហៅទៅយកអញ្ចឹងអាអញ្ចឹងតិចក៏យើងជូនថ្លៃពន្ធទីគាត់ទៅខ្ញុំសូមបញ្ជាក់ថាអាច
ពេលដែលសភាបរមាណហ្នឹងអាចយកសំណាក់ជាន់គុណភាពបានទេអត់សម្ភារបរិមាណទេបរិមាណគឺប្រមូលទិន្នន័យដោយកម្រងសំណួរមិនមានសម្ភារទៀតទេប្រមូលទិន្នន័យដោយនេះកម្រងសំណួរ check 1.5 scale យល់ហើយលោកបរិមាណលោកគ្រូបរិមាណណាបាទបាទបាទគេអត់ពាក់ព័ន្ធនឹងការសម្ភារទេហើយសំណាក់អត់ជាន់នេះទេ30អ្នកនេះຕົកដោយឡែកយើងអត់ទៅប៉ះពាល់អីទៀតទេអូយើងយើងចូលសំណាក់គ្រូផ្សេងមានន័យថាគ្រូកម្រិតហ្នឹងតែគ្រូផ្សេងពី20 30អ្នកហ្នឹងអូក្នុងន័យខ្ញុំថាអាចយកគ្រូដដែលបានអត់ទេអត់ទេអត់ទេអត់យកដដែលបាទបាទលោកគ្រូសុំបន្ថែមបន្តិចមួយកន្លែងសុំជួយបន្ថែមបន្តិច30លបាសឬក៏30គំនិតនៅក្នុងការសម្ភាសហ្នឹងរបស់គ្រូវាមានគ្រូផងសិស្សផងត្រូវលោកគ្រូអឺមិញខ្ញុំនិយាយដល់សិស្សប៉ុន្តែគាត់ថាបើយើងមិនចង់ឲ្យរញ៉េរញ៉ៃយើងក៏ត្រឹមគ្រូក៏បានតែមិនមែនមានថាយកពិសេសមិនបានទេណាពួកវិជ្ជាភិកគីពាក់ព័ន្ធដែរតើអត់យើងក៏យកបានដែរដូចគ្នាអត់អីបាទឧទាហរណ៍ថាយើងទម្លាក់មកនៅគ្រូថា30នេះសភា30អ្នកយើងទទួលបានព័ត៌មានពីគាត់នៅក្នុងកន្លែងហ្នឹងយើងត្រូវមានសមត្ថភាពនៅក្នុងការសង្យោគគំនិតរបស់គាត់ដូចគ្នាទៀតឬក៏យ៉ាងម៉េចក្នុងកន្លែងនេះលោកគ្រូនៅពេលដែលយើងសម្ភាសហ្នឹងអូអានឹង30ហ្នឹងទៀតអឺតាមពិត idea បាន20ឬ30យើងមិនដឹងទេណាយើងអត់ដឹងទេណាសំខាន់យើងវិភាគអាយើងសម្ភាសបានហ្នឹងសិនថាតើវាមាន idea ទាំងអស់ប្រមាណ idea មនុស្ស10 20នាក់សម្ភាសមកវាប្រកាសជាមានដូចគ្នានិងខុសគ្នាអីឃើញអត់ប្រកាសជាឆ្លើយហើយអានេះគ្រូដែលតឡាញ់ជាតិគ្រូតន្តិចអូខ្ញុំត្រូវការគ្រូបែបនេះអាហ្នឹងបើសិនឆ្លើយណាបែបនេះហ្នឹងឆ្លេចវាអញ្ចឹងមករបស់មកដែលមានមួយ idea មួយ idea ឆ្លេចវាអញ្ចឹងតែមិនជារបស់យល់បានគ្រូខ្ញុំតគ្រូដែលយកអាសាខ្ញុំពេលខ្ញុំទុកលំបាកអានេះមករបស់ជំនួសទៅហើយណាមករបស់អញ្ចឹងឆ្លើយប្រមាណយកប៉ុណ្ណឹងទៅអស់យកមកអានឹងអញ្ចឹងហ៎បាទលោកគ្រូពេលបានទាំងអស់នឹងហើយយើងយកវាទៅចូលក្នុងកម្មវិធីរបស់លោកគ្រូនៅក្នុងការចាប់ក្រុមគំនិតអត់ទេអត់ទេអត់ទេប្រមូលទិន្នន័យសិនអូប្រមូលទិន្នន័យសិនសរសេរទៅជាកម្រងសំណួរទៅប្រមូលទិន្នន័យមកសិនជាតួលេខនេះសិនបានយកទៅវិភាគបាន process ទៅប្រមូលទិន្នន័យមួយហើយឬចេញទិន្នន័យបោះឲ្យលោកគ្រូទៅឯងតែប្រមូលគឺមាន 1.5 ហ្នឹងគេប្រកាសជាគូ4ឬ3ឬ5 5 5អញ្ចឹងតាមអង់ឌីកេទ័រទាំងអស់30ហ្នឹងហើយដល់ពេលយើងបោះជាលទ្ធផលយើងបោះមិនវិញលោកគ្រូយកតាមណាវិញបោះមិនទៅអានេះបញ្យលអត់បាននេះក្នុងរយៈពេលខ្លីវាជារឿងដំណើរការវិភាគប្រើពេលយូរអញ្ចឹងបញ្យលមិនក៏បញ្យលបានដែរសំខាន់គឺយើងអត់ធ្លាប់រៀនពីវាបញ្យលអត់កើតទេតែបើអ្នករាប់ធ្លាប់រៀនពីវាអត់ឆ្ងល់ទេអាហ្នឹងណាតើអានេះអ្វីដែលខ្ញុំនិយាយគឺតើវិភាគសមាសភាគគេវិភាគថាម៉េចវិភាគយ៉ាងម៉េចហើយឲ្យខ្ញុំបញ្យលអាហ្នឹងបញ្យលអត់កើតទេដោយសារអីវាវិញឆ្ងាយវាវិញឆ្ងាយអូខេណាលោកសុំមិនសុំអាម៉ាត់ទេលោកបាទអូខេមកអូខេលោកតកតងជាមួយនឹងការធ្វើបែបជាលក្ខណៈមិនយើងនៅតែគិតពីប្រភេទរបស់វាទៀតដែរឬក៏អត់ទេឬក៏យ៉ាងម៉េចដែរលោកបែបគុណភាពដូចករណី explanatory ណាបាទហើយមិនយើងធ្វើគុណភាពមុនបរិមាណវិស័យក្រោយតើយើងនៅគិតអំពីប្រភេទរបស់វាដែរឬក៏យ៉ាងម៉េចដែរលោកបាទ
ខ្ញុំអត់តាន់ច្បាស់មួយសំណួរលោកគ្រូមានន័យថាអញ្ចឹងបើ explanatory มันយើងធ្វើបែបគុណភាពមុនហើយបន្តមកទៀតបានបរិមាណវិស័យក្រោយហើយអញ្ចឹងខ្ញុំចង់សួរថាតើនៅក្នុងប្រភេទគុណភាពនឹងយើងត្រូវបែងចែកពីប្រភេទរបស់វាទៀតឬក៏យ៉ាងម៉េចដែរលោកបាទអូមានចង់ហៅឈ្មោះវាទៀតអញ្ចឹងបាទអមថាធម្មតាបែបបរិមាណវិស័យมันយើងមាន survey មាន casual comparative research ហើយដល់ពេលបែបគុណភាពយើងមាន case study narrative អញ្ចឹងណាតើយើងត្រូវបែងចែកអញ្ចឹងទៀតដែរឬក៏អត់ទេឬមិនដែរកន្លែងណាហៅបានក៏ហៅទៅកន្លែងណាហៅមិនបានក៏មិនបាច់ហៅអញ្ចឹងយើងហៅវាតែបែបគុណភាពអញ្ចឹងតែម្ដងដោយមិនចាំបាច់បែបប្រភេទរបស់វាផ្សេងផ្សេងទៀតទេមែនទេលោកបាទ qualitative design អញ្ចឹងទៅពីព្រោះយើងមិនដឹងហៅថាម៉េចករណីនេះយើងអត់ដឹងហៅថាម៉េចទេតែករណីខ្លះយើងហៅបានអញ្ចឹងណាដូច explanatory យើងអាចហៅបាន explanatory យើងអាចហៅបានតែករណីយើងសាងឧបករណ៍វាស់អូយើងទៅសម្ភាសគូហៅអីគឺសម្ភាសនឹងឯងហើយដល់ពេលយើងយកមកបំបែកទៅជាសមាសភាពដើម្បីពិនិត្យមើលថាបានប្រមាណសមាសភាពគុណលក្ខណៈហ្នឹងក៏យើងមិនដឹងហៅប្រភេទអីព្រោះវាអត់មានប្រភេទតិចៗអាហ្នឹងផងអញ្ចឹងណាអញ្ចឹងទេក៏យើងហៅពាក់ព័ន្ធជាមួយនឹងយើងអាចប្រើត្រឹម qualitative design quantitative design តែយើងមិនអាចហៅឈ្មោះវាបានព្រោះវាអត់មានឈ្មោះដូចយើងមក run EFA CFA វាគ្មានឈ្មោះទេអាហ្នឹងតែយើងរំលេចបែបបរិមាណហ្នឹងដោយសារដោយការសរសេរគោលបំណងតើណាគោលបំណងស្រាវជ្រាវហើយ research បែបមិនគោលបំណងស្រាវជ្រាវយ៉ាងតិច2ពេលពួកគោលបំណងស្រាវជ្រាវរបស់តម្រងគុណភាពមួយហើយនឹងគោលបំណងស្រាវជ្រាវរបស់តម្រងបរិមាណហ្នឹងមួយទៀតឃើញទេអញ្ចឹងវាមាន2យ៉ាងតិច2គោលបំណងបាទបាទចាំមួយទៀតលោកតាក់ទងជាមួយដូចខ្ញុំចង់ធ្វើជាលក្ខណៈ develop model ជា leadership មួយតើតាមយោបល់លោកគ្រូស្គាល់តែផ្ដល់ជាឲ្យខ្ញុំធ្វើបែបជាលក្ខណៈ explanatory ឬក៏ explain អញ្ចឹងលោកបាទប៉ុន្តែបើសិនជាមើល develop ទៅដោយលោកគ្រូមានភាសាពីមុនលោកដូចផ្ដល់ជា recommend ឲ្យថាធ្វើជា explanatory អញ្ចឹងណានិយាយយ៉ាងរួមនិយាយយ៉ាងរួមយ៉ាងខ្លីមិនថា model អីទេឲ្យតែ model ហ្នឹងពាក់ព័ន្ធជាមួយនឹងបង្គុំសមាសភាពដែលក្នុងនោះមាន indicator ឬក៏ item ឬក៏ sentence គេមិនផុតពី a design យើងរៀនមិញទេបាទលោកបាទប៉ុន្តែលោកបាទសិនតែយើងចង់ធ្វើបែបបរិមាណវិស័យមួយវាទៅជា explain វិញនោះអាហ្នឹងទៅអាចយើងអាចទៅជា model បានយើងមិនអាចធ្វើបានយើងមិនអាចធ្វើបានអញ្ចឹងឯងបានខ្ញុំថាមិចហ្នឹងមិចហ្នឹងមិនមែនមិចស្រេចយើងចង់ធ្វើទៀតណាមិនមិចស្រេចតែយើងចង់ធ្វើទេណាធម្មជាតិវាតម្រូវឲ្យយើងធ្វើមិចបែប explore គឺត្រូវធ្វើបែប explore ចង់បង្កើត model សមត្ថភាពត្រូវធ្វើ explore ហេខ្ញុំចង់ធ្វើបរិមាណមុនថាវាអត់បានឥឡូវធ្វើបរិមាណមុនយកស្អីមកធ្វើបាទលោកបាទធ្វើបរិមាណមុនធ្វើបែបអីធ្វើបរិមាណនេះធ្វើគុណភាពហើយត្រង់ណាដែលបង្ហាញថាសមត្ថភាពហ្នឹងវាមានលក្ខណៈសម្បត្តិចិត្តវិទ្យានៅត្រង់ណាបង្ហាញដោយតម្លៃស្ថិតិគុណភាពនៃឧបករណ៍វាស់មួយមួយវាទៅមិនរួចហ្នឹងឯងបានខ្ញុំប្រាប់ថាវាមានដំណើរការក្នុងការធ្វើ research មួយមួយរឿងខ្លះយើងមិនអាចធ្វើអានេះក៏បានធ្វើបែបនោះក៏បានអត់បានទេអ្វីឲ្យងាប់ក៏ធ្វើមិនបានអញ្ចឹងហើយបានខ្ញុំណែនាំឲ្យគ្នាយើងស្គាល់ពីតម្រង់ឬក៏ប្រភេទឬក៏ design មួយមួយឲ្យច្បាស់ design មិញគឺចំពោះសម្រាប់
កើតឧបករណ៍វាស់ថ្មីថ្មីហើយដូចដំណាចឹងថាឧបករណ៍វាស់ថ្មីថ្មីមិនទៅគ្រូថាឧបករណ៍វាស់ហ្នឹងអានេះខ្ញុំបង្កើត leadership model ហ្នឹងអាហ្នឹងហើយហៅថាឧបករណ៍វាស់ឧបករណ៍វាស់គឺក្នុងហ្នឹងមានសមត្ថភាពដែលក្នុងសមត្ថភាពមាន indicator ក្នុងហ្នឹងមួយមួយហ្នឹងហើយយើងហៅថាឧបករណ៍វាស់ឬជញ្ជីងថ្លឹងឬគុណលក្ខណៈឬអថេទាំងអស់ឃើញទេបាទលោកបាទចុះលោកមួយទៀតក្នុងករណីថាយើងអត់ចង់ធ្វើជាមិច្ចទេប៉ុន្តែយើងចង់ធ្វើបាច់បាច់ទេចង់ធ្វើគុណវិស័យផ្សេងអញ្ចឹងទៅប៉ុន្តែយើងអត់ប្រាប់ប្រភេទរបៀបទេបាទមកវិស័យផ្សេងតើតើហ្នឹងយើងហៅថាមិច្ចដែរទេលោកបាទដោយសឹងដោយយើងមិនចាំបាញ់ប្រាប់ពីប្រភេទរបស់វាទេណាអាហ្នឹងតលតប្រាប់សិនថា research យើងយ៉ាងម៉េចតែបើ research យើងមិច្ចហ្នឹងក្នុងគោលបំណងសាងអាហ្នឹងតដែលមិច្ចនេះធ្វើដាច់អត់បានបាទធ្វើដាច់មិច្ចឧបមាថា research យើងមួយ qualitative ហ่าឡូវទៅប្រភពប្រកេតថាម៉េចទៅឆ្លើយប្រកេតថាម៉េចនេះគុណលក្ខណៈនៃការឆ្លាញ់ជាតិណាតាមខ្ញុំសម្ភាសមកមានប្រប៉ុណ្ណេះគុណលក្ខណៈគេមិនយល់ទេព្រោះយើងធ្វើ research ដើម្បីកំណត់គុណលក្ខណៈយើងមិនមែនទៅ explain phenomenon យើងមិនមែនទៅ understand ឲ្យយល់ phenomenon ទេការស្រាវជ្រាវបែបគុណភាពធម្មតាស្វែងយល់ពី phenomenon មូលហេតុដែលអញ្ចេះឬការយល់ឃើញទៅលើរឿងរ៉ាវមួយបាតុភូតមួយអូខេលើកលែងតែ grounded theory ហើយចុះបើយើងចង់សាង competency យើងចង់សាង model យើងចង់សាង standard ហើយយើងទៅសម្ភាសអញ្ចឹងសាងបានទេអត់បានហើយកាលណាយើងធ្វើដាច់ដល់ទៅអាតង់ទី2បានយកស្អីមកតង់ទី2អានេះណាខ្ញុំសាងតែខ្ញុំយកពីលទ្ធផលស្រាវជ្រាវមុនអត់បានមានអ្នកគេធ្វើអញ្ចឹងកាលណាសាងត្រមតង្គូមកទាំងគូគឺ exploratory ប្រើតម្រងផ្សេងក៏បានផ្ដាច់ចេញពីគ្នាក៏បានត្រឹមតែសម្ភារគេមិនយកជាការសាងឧបករណ៍វាស់ថ្មីទេអញ្ចឹងណានឹងក៏អត់ទីបាយច្បាស់ច្បាស់ណាស់នេះយើងណាប៉ិនមិនអីទេនេះយើងនៅបើនៅមិនច្បាស់នៅមិនទិលឬក៏នៅឃើញថាអេចុះបើអញ្ចេះគ្រូបើអញ្ចេះនេះជាវិធីដែលយើងត្រូវឲ្យច្បាស់ហើយពីព្រោះពេលដែលយើងរៀនបើចេះតែស្ដាប់តាមជួនកាលយើងគិតថាអេជួនកាលអញ្ចេះបានដែរណាអញ្ចឹងហើយយើងព្យាយាមសួរទៅថាចុះបើអញ្ចេះចុះបើអញ្ចេះខ្ញុំប្រាប់ហើយកន្លងមកខ្ញុំវាមានបញ្ហាច្រឡំចឹងបាទឲ្យតែធ្វើអបរមាណហើយនឹងគុណភាពនោះគឺច្បូលច្បាច់បញ្ចូលគ្នាវាដឹងតែជាប្រភេទមិច្ចអញ្ចឹងណាមិនថាខ្ញុំឯគេផ្សេងក៏អញ្ចឹងច្រឡំយ៉ាងណាដោយយើងមិនចាំបាច់ប្រាប់ពីប្រភេទប៉ុន្តែគេថាអញ្ចឹងទេអាហ្នឹងវាមិនមែនជាប្រភេទមិច្ចវាគ្រាន់ជា combination អញ្ចឹងតែតើអាហ្នឹងយើងអាចនិយាយអញ្ចឹងបានដែរទេឬក៏មិច្ចដែរលោកបាទនិយាយចុះអាមិច្ចហ្នឹងឯងវាក្នុង combine method អា combine method ហ្នឹងគឺវាញែកមកវាមាន exploratory explanatory មិច្ចហ្នឹងណាប៉ុន្តែគេអាចប្រាប់ពីប្រភេទទេលោកបាទគ្រាន់តែដាក់ថាបរិមាណហើយនឹងគុណបញ្ចូលគ្នាអញ្ចឹងណាគេថាមិចដែរអញ្ចឹងណាវាមានប្រាប់ពីប្រភេទដែរយើងអីប្រភេទយើងប្រាប់ហីមិចឲ្យយើងប្រាប់អត់ទេព្រោះគាត់ប្រាប់ថាថាជាគុណភាពហើយនឹងបរិមាណអញ្ចឹងព្រោះប៉ុន្តែយើងអត់មានបានបែងចែកទៅអានេះវាជា explanatory concurrent អញ្ចឹងណាអរិត្រូវប្រាប់អាហ្នឹងត្រូវប្រាប់បាទលោកបាទណា sequential explanatory គឺត្រូវប្រាប់ sequentialexploratory គឺត្រូវប្រាប់អានឹងត្រូវប្រាប់ហើយកាលណាប្រាប់អានឹងហើយពឹបកាលណាប្រាប់អានឹងហើយពឹបគេដឹងបាត់ថា research យើងយ៉ាងម៉េចគេដឹងហ្មងណាហើយនៅពេលដែលយើងជ្រើសរើសយក research បែប mix បែប combine មួយមួយមកយើងត្រូវច្បាស់ខ្លួនឯងហើយគ្រូដែលនាំក៏ត្រូវច្បាស់គណៈកម្មការក៏ត្រូវច្បាស់កុំឲ្យច្បាស់តែយើង
ហើយគ្រូណែនាំក៏អថាគ្រូណែនាំច្បាស់ដែរចុះប៉ុន្តែគ្រូណែនាំអធិនថាអីជាមួយគណៈកម្មការគណៈកម្មការវាយយើងឥតឈប់ឈរយើងធ្វើមិនថាគ្រូខ្ញុំធ្វើបានគ្រូអានឹងវាអញ្ចេះគណៈកម្មការវាមិនអញ្ចឹងធ្វើអញ្ចេះក៏បានចប់ហើយគណៈកម្មការនៅស្រុកយើងសម្បូរបែបហ្នឹងគណៈកម្មការខ្លះមិនហ៊ានថារបស់យើងខុសទេតែគាត់មិនចេះដល់តែគាត់មិនចេះគាត់ជួយមើលរបស់យើងអត់បានដល់តែជួយមើលរបស់យើងអត់បានគាត់មិនហ៊ានថាគាត់អត់ចេះទេតែប្រើតិចនិចពង្រៀនរបស់យើងអូយមកធ្វើត្រឹមនេះមកព្រោះរឿងហ្នឹងវាកើតឡើងរួចទៅហើយដែលខ្ញុំលើកឡើងកាលពេលដើមម៉ោងហ្នឹងពីចូលយើងចូលមកដំបូងម៉ោងហ្នឹងជាយាមពង្រៀនមកធ្វើអញ្ចេះមកធ្វើអញ្ចេះមកធ្វើអញ្ចេះគាត់កាន់មកសួរខ្ញុំវិញខ្ញុំថាបើទៅអញ្ចឹងវាខុសវាអត់ត្រូវវាអត់បានចម្លើយគាត់ពង្រៀនឲ្យមកទៅសម្ភាសសម្ភាសពួកគាត់ចេះតែសម្ភាសដល់ពេលឃើញមក confirm ឃើញមកអីដោយស្ថិតិដើម្បីកំណត់ psychometric property គាត់ចេះនោះគាត់ចេះគាត់ពង្រៀននិស្សិតមកធ្វើត្រឹមនេះមកមិនទេមកនិស្សិតនោះ stress ចង់បោះបង់តែក្រោយមកសម្រេចចិត្តព្យួរតែសាលាក៏ចេះព្យាយាមតាក់ទងឲ្យទៅបន្តទៅបន្តតែគាត់លោកគាត់ទៅដើរលេងនៅក្រៅពេលខ្លះយើងគិតមិនថត់ទេបើលោកគ្រូចង់ធ្វើអាហ្នឹងនៅកន្លែងលោកគ្រូរៀនណាលោកគ្រូគិតមិនផុតពីរឿងហ្នឹងទេរឿងប្រហែលតែគ្នាចឹងហើយបងខ្ញុំប្រាប់ថាពេលដែលនិស្សិតរៀនកម្រិតបណ្ឌិតនៅកម្ពុជាហើយពេលដែលធ្វើបែបហ្នឹងគេដឹងណាទៅរៀនពីអមួយហ្នឹងហ្មងរហូតដល់អ្នកខ្លះគេថាវាមិនមែនទាល់តែចេះ factor analysis ចេះ SEM ហ្នឹងបានធ្វើ research បានទេខ្ញុំថាណាថាទៅចេះអាហ្នឹងបានធ្វើ research បាន research ធ្វើបរិមាណក៏បានគុណភាពក៏បានតែធ្វើឲ្យត្រូវហើយបើអ្នកឯងត្រូវមកធ្វើសាងអាហ្នឹងហើយបើមិនធ្វើ CFA EFA ម្ដងធ្វើអីហិចខ្ញុំថាបើចង់មកសាងអាហ្នឹងអត់ចេះ EFA CFA វាធ្វើវាមិនបានតែខ្ញុំមិនមែននិយាយថាអត់ចេះអាហ្នឹងធ្វើ research បានទេអញ្ចឹងពួកអ្នកដែលធ្វើការស្រាវជ្រាវបែបគុណភាពគេចេះតែវាយពួកខ្ញុំបរិមាណខ្ញុំមិនចង់វាយវិញព្រោះអីអាការស្រាវជ្រាវបែបគុណភាពដែលពួកអ្នកឯងធ្វើរាល់ថ្ងៃខ្ញុំមិនមេធ្វើក៏បានដែរខ្ញុំវាមិនចាប់អារម្មណ៍ធ្វើផងពីព្រោះកូនសិស្សដែលរៀនមិនទាំងរៀនដឹង research ច្បាស់លាស់ផងចេះធ្វើការស្រាវជ្រាវបែបគុណភាពព្រោះអីព្រោះគេសាងបំណិនតាំងពីក្រោមមកគ្នាយើងគាត់ទៅសម្ភាសទៅកំភៀសអធិប្បាយបាតុភូតហើយយកមកវិភាគដោយប្រើកម្មវិធីវិភាគ in vivo បន្តិចចឹងឃើញអត់អញ្ចឹងហើយបានខ្ញុំថារៀនអូជុលឲ្យបើកនៅបញ្ញាមើលឲ្យសពជ្រុងសិនកំតនអាលថានេះនេះជាការពិតដែរខ្ញុំថាយើងទឹកបានខ្ញុំថាដូចមកធ្វើបដិវត្តចឹងមកនាំគ្នាយើងឲ្យរៀនធ្វើ research ឲ្យបានត្រឹមត្រូវដូចមកធ្វើបដិវត្តចឹងតែខ្ញុំមិនឈប់ទេខ្ញុំនៅតែទៅយ៉ាងដូចខ្ញុំថាចឹងថាប្រពុតដែលឈប់ពេញកាលប្រពុតដល់ថ្ងៃចូលបរិនិព្វាន